ណាខ្ញុំនឹងត្រឡប់ទៅបំពេញបុណ្យកុសលដែលបុគ្គលធ្វើហើយរមែងដល់នៅសេចក្តីសុខមិនក្តៅក្រហាយជាខាងក្រោយឲ្យមានប្រមាណច្រើនដោយការឲ្យផងដោយការប្រព្រឹត្តស្មើផងដោយការសង្រួមឥន្ទ្រីផងដោយការទូលមាននៅឥន្ទ្រីផងក្នុងពពួកមនុស្សណាបុណ្យនឹងមិនមែនមានត្រឹមតែទានសិលបោសុតទេណាបញ្ចូលមកដល់ការសង្រួមឥន្ទ្រីទៀតជាបុណ្យសំខាន់ណាហើយការទូលមាននៅឥន្ទ្រីការសង្រួមការទូលមាននឹងជាបុណ្យប្រព្រឹត្តទៅដើម្បីអប់រំទូលមានចិត្តណាណាហើយព្រះបរមពុរិស័ទព្រះអង្គនៅនាថានតាវតកនឹងព្រះអង្គសម្ដែងធួឲ្យដល់ពពួកទេវតាមានព្រះអិនជាដើមស្ដាប់នឹងដោយសំឡេងពីរោះអស់7ថ្ងៃនៅបានត្រឹមតែ7ថ្ងៃទេណាពពួកទេវតាត្រេកអររីករាយនឹងព្រះធម៌ដែលព្រះបរមពុរិស័ទបានសម្ដែងដោយព្រះវាចាពីរោះណារួចទៅក៏បានណាលាបែនត្រឡប់មកវិញទេណាប៉ុន្តែមុននឹងលាមកក៏បានពោលសរសើរមេត្តាលៃទេវបុត្រណាមេត្តាលៃជាទេវសារថីដ៏ចម្រើនជាអ្នកមានឧបការៈច្រើនដល់យើងព្រោះបានបង្ហាញនៅឋាននៃសត្វជាអ្នកមានបញ្ញកម្មនិងឋាននៃសត្វជាអ្នកមានបាបកម្មទាំងឡាយបានសរសើរមេត្តាលៃទេវបុត្រណាហើយក៏បានលាប្រអិនប្រអិនក៏បានចាត់ចែងបញ្ជូនឲ្យមេត្តាលៃទេវបុត្រនឹងជូនព្រះបរមពុរិស័ទត្រឡប់មកវិញមេត្តាលៃទេវបុត្រនាំព្រះបរមពុរិស័ទត្រង់មកទិសខាងកើតនៃនគរទេវតហៈទាំងមហាជនអបអរសាទរលើកនឹងលែងច្រឡំថាប្រច័ណ្ឌហើយដឹងថាព្រះជាយើងស្ដេចយាងមកវិញហើយអបអរសាទរហើយក៏បានចូលទៅសួរព្រះជាពីទេវលោកនឹងយ៉ាងម៉េចខ្លះយ៉ាងម៉េចខ្លះណាព្រះបរមពុរិស័ទក៏បានប្រាប់មហាជនអំពីទេវលោកនឹងណាហើយបានសម្ដែងធួប្រាប់ឲ្យពពួកជនទាំងឡាយកុំប្រមាទឲ្យមានការបំពេញបុណ្យកុសលទេវតានេះធ្វើបុណ្យនេះទេវតានេះធ្វើបុណ្យនេះមានប្រុសមានស្រីចឹងរួចទៅណាព្រះបាទនិមរាជទ្រង់ជាឥសរៈក្នុងដែនវិទេហៈគ្រប់គ្រងក្រុងមិថិលាទ្រង់បានពោលដូច្នេះណាដែលបានពោលហ្នឹងគឺនៅពេលដែលព្រះអង្គទ្រង់ចាស់ទៅចាស់ទៅឃើញមានស្កូវនៃមេលាពុសាដកស្កូវដាក់នឹងប្រហោះព្រះអង្គព្រះអង្គមានសេចក្តីសង្វេគតស្លុតប្រតិដល់ជារាភិបណាក៏បានប្រគល់រាជសម្បត្តិអីទាំងអស់នឹងឲ្យកូនច្បងទៀតកូនច្បងនឹងឈ្មោះកាឡារជ្ជកៈណាកូនច្បងនឹងដែលជាអ្នកកាត់វងណាមិនបានបន្តវងត្រង់ដែលថាចាស់សក់ស្កូវហើយត្រូវទៅបួសហេបញ្ជាប់ត្រឹមនឹងជា84000ព្រះអង្គណាតាំងពីមគ្គទេវរាជនឹងព្រះបរមពុរិស័ទចាប់ផ្ដើមមុនគេទៀតបង្កើតទំនៀមទម្លាប់នឹងគឺត្រង់ដែលថាសក់ស្កូវត្រូវទៅបួសនឹងព្រះបាទមគ្គទេវរាជនឹងរហូតដល់មកព្រះជាទី84000ព្រះអង្គនឹងគឺព្រះបរមពុរិស័ទដដែលនឹងវិញទៀតណាបានប្រគល់រាជសម្បត្តិអីសពគ្រប់ឲ្យកូនច្បងនឹងហើយ
កូនច្បងសួរថាប្របីតាស្ដេចយាងទៅណាថាឪទៅបួសហើយអីមិនបានជាបីតាទៅបួសអញ្ចឹងក៏បានពោលពាក្យហ្នឹងថាសក់ស្កូវនៅលើក្បាលរបស់ឪកើតហើយនាំយកភាពកំឡោះរបស់ឪទៅហើយណានេះគឺជាទេវទូតប្រកាសច្បាស់សម័យនេះទើបជាពេលដែលឪត្រូវទៅបួសនឹងផ្ដាំកូនអញ្ចឹងណាស់នឹងរួចទៅក៏បានសម្រេចនៅឈានសមាបត្តិហើយទៅកាន់ព្រំលោកទាំងនឹងព្រះបរមពុរិស័ទនឹងការសម្ដែងឲ្យសរជាតិអីសពគ្រប់នឹងយើងស្ដាប់បានហើយមេត្តលីទេវបុត្រនឹងបានមកជាព្រះអានន្ទណាទាំងហើយព្រះអិនក្នុងកាលនោះបានមកជាព្រះអនុរុទ្ធទាំងណាហើយជាបន្តទៅយើងស្ដាប់នៅមហានិរតៈជាដកទាំងណាព្រះអង្គទ្រង់សម្ដែងមហានិរតៈជាដកនេះប្រោះក៏បាទពិមិសាហើយនឹងពពួកជនទាំងឡាយច្រើនណាស់120,000អ្នកទាំងដែលមកកល់ព្រះតមានពភៈលើកទី1នៅនឹងព្រៃថ្នោតព្រៃថ្នោតជំទង់ទាំងណាតាលវ័នហ្នឹងព្រៃថ្នោតព្រះអង្គទ្រង់យាងទៅលើកទី1ហ្នឹងទាំងហើយទ្រង់ចូលទៅតាលវ័នហ្នឹងនាំភិក្ខុសង្ឃជាព្រះអរហន្ត1000អង្គពួកអូរវេលកសបៈនោះបុរាណជាដែលដែលបូជាភ្លើងពីដើមនោះនឹងសត្វជាព្រះអរហន្តហើយហើយដល់ពពួកមហាជនក្នុងនគរមគធៈដែនអង្គៈអីអីហ្នឹងដែលធ្លាប់តែគោរពពួកជាដែលទាំងអស់ហ្នឹងដល់មកអញ្ចឹងទៅអ្នកខ្លះក៏នឹកសង្ស័យមិនដឹងជាអ្នកណាជាគ្រូលើអ្នកណាព្រះសម្មាសម្ពុទ្ធហើយនឹងអូរវេលកសបៈនឹងបានព្រះតមានពភៈព្រះអង្គទ្រង់ជ្រាបការត្រិះរិះរបស់មនុស្សមហាជនទាំងឡាយអញ្ចឹងក៏បានមានពុទ្ធិកាត្រាស់សួរទៅអូរវេលកសបៈថាមនាលកសបៈហេតុដូចម្តេចបានជាអ្នកឈប់បូជាភ្លើងហើយមកក្នុងសំណាក់តថាគតដូច្នេះក៏បានទូលដល់ព្រះសម្មាសម្ពុទ្ធឧរវេលកសបៈនោះបានទូលព្រះអង្គថាបបិទ្ធព្រះអង្គដ៏ចម្រើនការបូជាយ៉ាញ់បូជាភ្លើងនេះព្រោះប្រាថ្នារូបសម្លេងក្លិនរសសម្ផស្សពពួកនារីទាំងឡាយដែលជាមន្ទិលនៃឧបធិកិលេសខ្ញុំព្រះអង្គបានដល់នៅទីស្ងប់រងាប់ទីដែលផុតកង្វល់ទីដែលអស់ទៅនៃតណ្ហាតើឈប់មានការបូជាយ៉ាញ់ដូចនេះនឹងក្រាបទូលព្រះរាមាធិភាមកជាសាវករបស់ព្រះអង្គណាឧរវេលកសបៈជាព្រះរហន្តបានឃើញនិព្វានត្រង់ការអស់ទៅនៃតណ្ហាអស់ទុក្ខអស់កង្វល់ទាំងម្ល៉េះអត់មានត្រូវការរូបសម្លេងក្លិនរសសម្ផស្សអីទៀតនោះឡើយរបស់ទាំងអស់ហ្នឹងវាសម្រាប់មានភ្នែកឃើញរូបហើយត្រេកអរនឹងរូបមានតិចឬសំឡេងហើយត្រេកអរនឹងសំឡេងតែដល់ទៅអស់សេចក្តីប្រកាន់ក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណអញ្ចឹងទៅតណ្ហាទៅក្នុងអារម្មណ៍ទាំងពួងហ្នឹងក៏អស់ដែរទីនោះបានស្ងប់ទីហ្នឹងបណិតពិតដែលព្រះអរហន្តនឹងបានឃើញច្បាស់គ្រប់ព្រះអង្គអញ្ចឹងដូចជាឧរវេលកសបៈប្រាប់ទូលព្រះអង្គរួចទៅបានព្រះរាមានុភិយទ្រង់ត្រាស់ឲ្យ
សំដែងខ្លួនដើម្បីឲ្យពួកមហាជននឹងអស់សង្ស័យបានឧរវេលកសបៈនឹងហោះទៅលើមេឃហោះខ្ពស់ឡើងខ្ពស់ឡើង7ដងទៀតហើយក្នុង7ដងហ្នឹងគឺចោះមកថ្វាយបង្គំព្រះរាមាព្រះភិក្ខុប្រកាសថាព្រះអង្គជាសាស្តាខ្ញុំព្រះអង្គជាសាវកវាហោះទៅទៀតធ្វើឲ្យពពួកមហាជននឹងឯងបានដឹងច្បាស់ហើយនឹកនិយាយគ្នាអស្ចារ្យណាស់ព្រះតាមានវិភាគនឹងបានជួយឧរវេលកសបៈនឹងបានតែអញ្ចឹងទៅព្រះតាមានវិភាគបានព្រះអង្គទ្រង់ជ្រាបសេចក្តីនឹងហើយព្រះអង្គទ្រង់ត្រាស់សម្ដែងថាឥឡូវតថាគតនឹងជាព្រះសម្មាសម្ពុទ្ធហើយជួយឧរវេលកសបៈជាដើមនេះមិនជាបញ្ហាអ្វីទេដែលតថាគតនៅមិនតាន់លះបង់រាគៈទោសៈមោហៈអស់នោះហើយក៏បានជួយអូរវេលកាសបៈដែលជាអ្នកមានមិឆាទិដ្ឋិដ៏អាក្រក់នោះរួចទៅព្រះអង្គគង់ជាតណ្ហៃភាពបានពិខោចទាំងឡាយអរតនីព្រះអង្គណាសុំឲ្យព្រះអង្គទ្រង់សម្ដែងនៅប្រវត្តិរឿងព្រះជាដកហ្នឹងទេនឹងព្រះជាដកហ្នឹងឯងព្រះអង្គទ្រង់សម្ដែងនិរតិជាដកហ្នឹងក្នុងទោះជាតិក្នុងទោះជាតិនឹងឃើញនិរតិជាដកនេះព្រះអង្គទ្រង់សម្ដែងមុនគេទៀតណាគឺវស្សាទី1ទូលមានភិក្ខុទាំងឡាយបញ្ញវគិព្រះយោសម្លាញ់របស់ព្រះយោអីចឹងមកហើយមកដល់ផត្តវគ្គយៈនឹងក៏សម្ដែងអនុពពីកថារេសច្ចធម៌មកដល់ឧរវេលកសបៈនតិកសបៈគយាកសបៈអីហ្នឹងគឺនៅនេភ្នំគយាសីស័កហ្នឹងភ្នំគយាសីស័កហ្នឹងប្រេកដូចក្បាលដំរីអញ្ចឹងទាំងបានឈ្មោះរកគយាសីស័កហ្នឹងសំដែងអតិតបរិយាយសោតរួចបានព្រះអង្គយាងមកនគរមគធៈហ្នឹងហើយចាប់ផ្ដើមសំដែងមហានិរតៈជាដកនេះណាមហានិរតៈកសបៈជាដកហ្នឹងនៅក្នុងមហានិបាតណាបីដកលេខ63ចឹងណារឿងមុនពជាដកនៃមេរាជាដកហ្នឹងបីដកលេខ62ចឹងតែខ្ញុំកណាខ្ញុំបាទអានសិក្សាផ្ទៀងជាមួយនឹងព្រះអត្តកថាហើយកន្លែងណាដែលព្រះអត្តកថាសំដែងបញ្យលមានចុងមានដើមខ្លះហ្នឹងក៏បានចាំទុកដើម្បីយកមកបញ្ជាក់កេនគុណចាស់ជូនញាតិញោមហើយក្នុងមហានិរតិជាដកនេះមិនត្រូវចាំបាច់អត្តកថាឯប្រមាណទេព្រោះសេចក្តីទាំងអស់ហ្នឹងយើងយល់បានសពគ្រប់ហើយណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងទៅណាអភិសម្ពុទ្ធគាថាណាសម្ដែងពីមហានិរតិកសបៈហ្នឹងនៅនគរទេវតហៈក្រុងមិថិលាហ្នឹងដែរទៀតប្រវត្តិរឿងរ៉ាវហ្នឹងណាព្រះរាជាទ្រង់ប្រណិមអង្គតិព្រះរាជាប្រណិមអង្គតិហ្នឹងដែលបានមកជាឧរវេលកសបៈទៀតមុនដំបូងមានសមាទិដ្ឋិទ្រង់ធួអីល្អណាស់មានសមាទិដ្ឋិទៀតណាហើយមានកូនស្រីម្នាក់ស្អាតល្អទៀតណាមានការរៀបរាប់ពីតាំងអំពីទ្រង់ត្រីសន្តានតាំងអំពីអពុសម្បល់តាំងអំពីចរិយាមេរយាទរិះសាអបោសតធ្វើទៀនកលាស់ខែបានមកទទួលបរិយាត្រពី8ដារួយពាន់កហបណៈនោះយកទៅធ្វើទៀនទៀត
មានសិលាចារវត្តល្អណាស់គោរពផ្ៃបង្គំប្របីតាប្រមេតាឈ្មោះនាងរុចាទៀតនាងរុចាហ្នឹងបានមកជាអ្នកណាណានាងរុចាបានមកជាអ្នកណាណាព្រះអានន្ទណាក្នុងកាលហ្នឹងព្រះអានន្ទជានាងរុចាទៀតណាហ្នឹងមានកូនស្រីតែមួយនឹងគាត់ណាបានមានអាមាត3នាក់ទៀតមានអាមាត3នាក់ណាអញ្ចឹងខ្ញុំកណញ្ញបាតអានណាព្រះរាជារបស់ពួកជននៅក្នុងដែនវិទេហៈជាក្សត្រទ្រង់ព្រះនាមអង្គតៈណាដែលបានមកជាឧរវេលកសបៈហ្នឹងណាមានយានច្រើនមានទ្រព្យច្រើនមានពួកពលមិនមានទីបំផុតកាលដែលជាព្រះបាទអង្គតៈហ្នឹងទៀតនៅពេលបឋមយាមដែលមិនទាន់កន្លងនៃរាត្រីជាគម្រប់15ថ្ងៃពេញបូរមី15កើតខែកដិកទៀតជាទីបំផុតនៃខែភ្លៀង4ខែណាជាទីរីកនៃផ្កាកុមុតព្រះអង្គទ្រង់ប្រជុំអាមាត្យទាំងឡាយជាបណ្ឌិតបរិបូរដោយការស្ដាប់ជាអ្នកញញឹមមុននិយាយណាជាអ្នកមានប្រាជ្ញាមួយឈ្មោះវិជ័យទៀតណាវិជ័យនឹងបានមកជាព្រះសិរីបុត្រណាមួយឈ្មោះសុនាមៈនឹងបានមកជាខត្តជីណាខត្តជីនិងសេនាបតីឈ្មោះអលេតៈនឹងបានមកជាទេវតតទៀតអលេតៈហ្នឹងណាព្រះជាមានអាមាត្យ3នាក់ហ្នឹងណាព្រះបាទពិតេហៈទ្រង់សួរអាមាត្យនោះជាលំដាប់ថាអ្នកទាំងឡាយចូលពោលតាមសក្តីពេញចិត្តផ្សេងផ្សេងគ្នាថ្ងៃនេះជារត្រីជាទីបំផុតនៃខែភ្លៀង4ខែជាទីរីកនៃផ្កាកមុតមណ្ឌលព្រះច័ន្ទដ៏សកំចាត់បងនៅភៀបងងឹតថ្ងៃនេះយើងទាំងឡាយនឹងនៅដោយសក្តីត្រេកអរដូចម្តេចក្នុងរត្រីរដូវនេះណាព្រះបរមសាស្តាព្រះអង្គទ្រង់ត្រាស់សម្ដែងជាបន្តលំដាប់នោះសេនាបតីរបស់ព្រះរាជាឈ្មោះអលេតៈបានក្រាបទូលដូច្នេះថាយើងខ្ញុំនឹងចាត់ចែងយានពលនិងសេនាទាំងអស់ដែលមានចិត្តរីករាយហើយបបិទ្ធព្រះសម្មតិទេពយើងខ្ញុំមានពួកពលមិនមានទីបំផុតនឹងចេញទៅដើម្បីច្បាំងពួកព្រះរាជាណាមិនមកចុះនៅក្នុងអំណាចយើងនឹងនាំចូលឲ្យមកចុះនៅក្នុងអំណាចរបស់ព្រះអង្គនេះជាសេចក្តីយល់ផ្ទាល់ខ្លួនរបស់ទូលព្រះបង្គំជាខ្ញុំពួកទូលបង្គំជាខ្ញុំនឹងផ្ចាញ់សត្រូវដែលមិនតាន់ផ្ចាញ់បបិទ្ធព្រះសម្មតិទេពសូមព្រះអង្គត្រេកអរក្នុងចម្បាំងនេះជាសេចក្តីចូលចិត្តរបស់ទូលព្រះបង្គំជាខ្ញុំនឹងអលិតតជាសេនាបតីទៀតបានមកជាទេវតាណាដល់ព្រះរាជាមានព្រះរាជអង្ការសួរថារាត្រីពេញបូរមីមេឃស្រឡះ15កើតខែកដឹកអញ្ចឹងពលឺប្រចាំពួរសកំចាត់បងនៅភៀបព្រមិតចលបកត្រជាក់សន្សើមធ្លាក់អញ្ចឹងតើយើងរីករាយយ៉ាងណានៅក្នុងវេលារាត្រីអញ្ចឹងអលិតៈថាខ្ញុំព្រះអង្គលើកតបទៅច្បាំងយកនគរមកថ្វាយព្រះអង្គណាដល់អញ្ចឹងទៅព្រះរាជាអត់ពេញប្រតិហើយក៏មិនពោលតោះថាអីដែរនៅស្ងៀមអញ្ចឹងទៅបានអាមាត្យឈ្មោះសុនាមៈនឹងបានមកជាផត្តជីចឹងផត្តជីក្នុងសាសនាព្រះរមៀនភិកជាព្រះអរហន្តមួយអង្គដែរចឹងណាក្នុងកាលដែលព្រះរមៀនភិកព្រះអង្គទ្រង់យាងមកកាន់ក្រុងសាវត្ថីហើយក្នុងសម័យកាលនៃព្រះនាងវិសាខាមហាបាជិកាទូលព្រះរមៀនភិកដើម្បីកសាងពុទ្ធារាម
្នុងកាលនោះត្រូវកសាង9ខែព្រះរាជានុភាពព្រះអង្គអត់បានគង់នៅទេចាត់ឲ្យព្រះមហាមោគ្គល្លាននិងភិក្ខុសង្ឃនឹងឯងជួយចាត់ចែងទាំងចង្អុលបង្ហាញប្រាប់ត្រូវធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចនឹងឯងដើម្បីជាសេនាសនៈរបស់សង្ឃព្រះរាជានុភាពព្រះអង្គទ្រង់យាងមកផុតតិយនគរទាំងក្នុងពេលវិសាខាកសាងពុទ្ធពិរាមនឹងព្រះអង្គទ្រង់យាងមកប្រោះផុតតិជិនឹងបានជាព្រះអរហន្តមានរិទ្ធច្រើនទាំងមានអានុភាពច្រើនសំដែងវិមានប្រាសាទចក្ររតដែលលិចគប់ក្នុងបាតមហាសមុទ្រដោយរិទ្ធប្រាប់ដល់ភិក្ខុទាំងឡាយដែលយល់ថាព្រះផុតតិជិនេះពោលអួតអរហត្តផលណាព្រះផុតតិជិធ្លាប់កើតជាស្ដេចចក្រពត្តិទាំងណាពីជាតិមុនមកនោះឲ្យសម្ដែងចក្ររតដែលលិចចុះទៅក្នុងបាតសមុទ្រនឹងឲ្យពពួកជនឃើញជាការសម្ដែងដោយរិទ្ធបានភិក្ខុទាំងឡាយដឹងថាលោកជាព្រះអរហន្តនឹងផុតតិជិមួយអង្គទាំងហើយក្នុងកាលហ្នឹងជាអាមាត្យរបស់ព្រះជាអង្គតេជាសេនាបតីទាំងសេនាបតីគឺអាលេតៈណាហើយដល់ទៅសុនាមៈហ្នឹងក៏ជារាជបរោះជារាជបរោះមានឋានៈប្រហែលគ្នានឹងដែរទាំងបតបគ្នានឹងណាដែលព្រះរាជាហ្នឹងមានណាអាចទាំងណាព្រះអង្គទ្រង់ប្រជុំអាមាត្យដែលជាបណ្ឌិតបរិបូរដោយការស្ដាប់ជាអ្នកញញឹមមុននិយាយជាអ្នកមានបញ្ញាទាំងណាហើយសុនាមៈនេះនឹងដែលបានមកជាផុតតិជិនឹងអាមាត្យឈ្មោះសុនាមៈបានស្ដាប់ពាក្យអាលេតៈសេនាបតីហើយក៏បានក្រាបទូលដូច្នេះថាបបិទ្ធមហារាជពួកសត្រូវទាំងអស់មកចុះក្នុងអំណាចរបស់ព្រះអង្គស្រាប់ហើយតើពួកសត្រូវមានគ្រឿងសស្ត្រាដាក់ចុះហើយតែងប្រព្រឹត្តបន្ទន់បន្ទាបមហោស្រពដ៏ឧត្តមនឹងមានក្នុងថ្ងៃនេះការច្បាំងទូលព្រះបង្គំជាខ្ញុំមិនពេញចិត្តទេជន់ទាំងឡាយចូលនាំយកបាយទឹកបង្អែមយ៉ាងឆាប់មកថ្វាយព្រះអង្គបបិទ្ធព្រះសម្មតិទេពសូមព្រះអង្គត្រេកអរក្នុងការរំច្រៀងនិងគ្រឿងប្រគំដោយកាមទាំងឡាយចុះណាហ្នឹងរួចទៅព្រះរាជាក៏មិនពេញបតីដែរណាដល់អញ្ចឹងបានវិជ័យអាមាត្យនឹងម្ដងទាំងបានគិតឃើញថាធម្មតាអ្នកប្រាជ្ញតែងចូលចិត្តចូលទៅសួរបញ្ហាចូលចិត្តស្ដាប់ពាក្យសុភាសិតអញ្ចឹងក៏បានពោលឡើងនៅពេលដែលវិជ័យអាមាត្យនឹងបានស្ដាប់ពាក្យរបស់សុនាមអាមាត្យហើយក៏បានក្រាបទូលដូច្នេះថាបបិទ្ធមហារាជកាមទាំងអស់ប្រកាសដល់ព្រះអង្គជានិច្ចហើយតើបបិទ្ធព្រះសម្មតិទេពកាមទាំងនេះព្រះអង្គមិនមែនបានដោយក្រទេកាលបើព្រះអង្គប្រាថ្នារីករាយដោយកាមទាំងឡាយកាមទាំងឡាយព្រះអង្គបានសັບសັບកាមនេះមិនមែនជាសេចក្តីពេញចិត្តរបស់ទូលព្រះបង្គំជាខ្ញុំទេសមណៈព្រាមណាអ្នកដឹងនៅអត្តអ្នកដឹងនៅធัวជាអ្នកស្វែងរកគុណក៏បីបន្ទោបងសេចក្តីសង្ស័យនៃយើងទាំងឡាយក្នុងថ្ងៃនេះបានយើងទាំងឡាយនឹងចូលទៅរកសមណៈព្រាមជាពហុសោតណោះណាព្រះជាទ្រង់ព្រានាមអង្គតេទ្រង់ព្រះសណ្ដាប់ពាក្យនៃព្រះវិជ័យមាតហើយទ្រង់ត្រាស់ថាការនេះពេញចិត្តដល់យើងដូចជាមាតឈ្មោះវិជ័យនឹងបានពោលអញ្ចឹងសមណៈព្រាមណាជាអ្នកដឹងអត្តជាអ្នកដឹងធัวជាអ្នកស្វែងរកនៅគុណក៏បីបន្ទោបងសក្តិសង្ស័យនៃយើងទាំងឡាយបានក្នុងថ្ងៃនេះយើងទាំងឡាយនឹងចូលទៅរកសមណៈព្រាមជាពហុសោតនោះ
អ្នកទាំងអស់គ្នាចូលធ្វើសេចក្តីយល់ចុះយើងគួរចូលទៅរកបណ្ឌិតណាដែលជាអ្នកដឹងអាប់ជាអ្នកដឹងធัวជាអ្នកស្វែងរកនៅគុណបន្ទោបងសេចក្តីសង្ស័យនៃពួកយើងបានក្នុងថ្ងៃនេះអលិតសេនាបតីបានស្ដាប់ព្រះបន្ទូលនៃព្រះបាទវិទេហៈហើយក៏បានក្រាបទូលដូច្នេះនឹងអលិតសេនាបតីដែលមកជាទេវតតហ្នឹងបានទូលព្រះរាជាថាមានអាចេលកៈអាចេលកៈប្រែថាអ្នកអត់សពុតណែអ្នកអត់សពុតណែអត់ទាំងអស់ស្រាតហ្មងទេចែលណែសពថ្ងៃនៅសបើមទេណែណែហើយអាចេលកៈមួយអង្គនេះដែលគេសន្មតថាជាអ្នកប្រាជ្ញគង់នៅក្នុងមិគតេយវ័នអាចេលកៈនេះឈ្មោះគុណៈជាកសបៈកោតជាអ្នកចេះដឹងជាអ្នកពោលពាក្យដ៏វិចិត្រជាកណាចារបពិតព្រះសមតិទេពយើងគួចូលទៅរកអាចេលកៈនោះគឺលោកអាចេលកៈនឹងនឹងបន្ទោបង់នៅសេចក្តីសង្ស័យនៃពួកយើងបានណាអាចាយទៅអាចាយឈ្មោះគុណៈនេះបានមកជាសុណខត្តលជ្ជវីទៅមុនដំបូងបួសដែរតើបួសបានសម្រាប់ទេពចក្ខុមើលទេវតាឃើញហើយដល់អញ្ចឹងទៅស្ដាប់អត់ឮសុំប្រកម្មឋានពីព្រះអង្គដើម្បីបាននៅទេពសោតព្រះអង្គមិនប្រទានព្រោះព្រះអង្គជ្រាបថាមិនអាចសម្រេចបានព្រោះពីដើមធ្លាប់វាយលោកនេនមួយអង្គឈាមចេញវិទ្យាថ្លង់ម្ល៉េះបាបកម្មហ្នឹងវារារាំងមិនអាចឲ្យបាននៅទេពសោតព្រះរាមានភិក្ខុព្រះអង្គមិនប្រទានសុណខត្តលជ្ជវីថាព្រះរាមានភិក្ខុច្នែននឹងខ្លួនមិនចង់ប្រទានកម្មដ្ឋានឲ្យច្រើនទេក្រែងលោកខ្លួនបានវិជាច្រើនចេះដឹងច្រើនស្មើព្រះអង្គយល់ខុសទេយល់ខុសព្រះរាមានភិក្ខុហើយបានពោលទោសពធัวព្រះវិន័យច្រើនណាសុណខត្តលជ្ជវីហ្នឹងហើយក្រោយមកសឹកទៀតណាហ្នឹងកាលហ្នឹងជាអាចារ្យហ្នឹងឯងណែដែលអលិតសេនាបតីនឹងក្រាបទូលព្រះរាជានឹងឲ្យចូលទៅរកអាចារ្យនឹងព្រះរាជាទ្រង់ព្រះសណ្ដាប់ពាក្យនៃអលិតសេនាបតីហើយទ្រង់បង្កប់នាយសារថីថាយើងនឹងទៅកាន់មិគតេយវ័នអ្នកចូលនាំយកនៅយានដែលទឹមហើយមកក្នុងទីនេះពួកនាយសារថីបានទឹមថ្វាយព្រះរាជានោះនៅយានជាវិការៈនៃភ្លុកមានត្រពួងជាវិការៈនៃប្រាក់មានប្រដាប់ជាបរិវារដ៏សរលងហាក់ដូចជាមុខនៃរាត្រីដែលប្រសិជ្ជៈទុះឬដូចប្រច័ន្ទពេញវងក្នុងរដ្ឋនោះនៃសារថីបានទឹមសេះសន្ធប4មានសម្បល់ដូចផ្កាកមុតមានសន្ទុះលឿនប្រហែលនិងសន្ទុះខ្យល់ដែលបង្ហាប់ល្អហើយប្រដាប់ដោយកម្រងផ្កាជាវិការៈនៃមាសមានព្រះខ្លោះសរដ្ឋសសេះសព្រះបាទវិទេហៈយាងទៅដោយរត់នោះជាមួយនឹងពួកអាមាត្យក៏ល្អដូចជាព្រះច័ន្ទពលដ៏ច្រើនជាអ្នកត្រួតត្រងលំពេងនឹងដាវទាំងពួកជនអ្នកក្លាហានទៅជិះលើខ្នងសេះហើយតាមដង្ហែព្រះរាជានោះដែលជាធំដ៏ប្រសើរជាងនរៈប្របាទវិទេហៈជាក្សត្រនោះក៏យាងទៅកាន់ឧទ្យានដោយមួយរំពេចត្រង់ចុះពីយានយាងតល់ប្របាទតែមួយជាមួយនឹងអាមាត្យក៏យាងទៅរោគអាជីវៈឈ្មោះគុណៈណាគ្រានោះព្រាមនិងកហបតីទាំងឡាយដែលមកប្រជុំគ្នាក្នុងឧទ្យាននោះព្រះរាជាក៏មិនបណ្ដេញព្រាមនិងកហបតីទាំងនោះដែលមកកាន់ទីដែលមិនបានធ្វើឱកាស
តែពួកព្រាមពួកកាបដីអីក៏មកដែរក្នុងពេលហ្នឹងតែទៅរកអាជីវកអាចារ្យនឹងទាំងអស់គ្នាជាមួយនឹងព្រះជាមួយព្រះអង្គលំដាប់នោះព្រះជានោះចូលទៅក្នុងទីដែលសំគួរប្រថាប់លើពូកមានសម្ផស្សទុនលើកំរាលដ៏វិចិត្រមានសម្ផស្សទុនលើទីដែលគេក្រាលដោយកំរាលដ៏ទុនព្រះជាលុះគង់ហើយក៏រីករាយជាមួយនឹងអាចិលកៈលំដាប់នោះទ្រង់ត្រាស់នៅពាក្យគួររលឹកថាបបិទ្ធលោកដ៏ចម្រើនសិរីរៈរបស់លោកអាចប្រព្រឹត្តទៅបានទេឬភេទខ្យល់មិនប្រព្រឹត្តទៅស្រួលក្នុងសរីរៈទេឬការប្រព្រឹត្តចិញ្ចឹមជីវិតរបស់លោកមិនលំបាកទេឬលោកបានដំបាយខ្លះដែរឬលោកមិនមានអពាទទេឬចក្ខុរបស់លោកមិនសាបសូន្យទេឬអាចិលកសបៈឈ្មោះគុណៈបានរីករាយតបនឹងប្របាទវិទេហៈដែលទ្រង់ព្រេកអរក្នុងវិន័យដោយពាក្យថាបបិទ្ធមហារាជអាត្មាភាពលមោមញ៉ាំងសរីរៈឲ្យប្រព្រឹត្តទៅបានខាងដើមដំណើរទាំងអស់នោះដំណើរទាំងពីរដែលព្រះអង្គត្រាស់សួរឲ្យនោះក៏ស្រួលដែរបបិទ្ធប្របាទវិទេហៈបច្ចាំតក្រៀមទាំងឡាយរបស់ព្រះអង្គមិនបះបោទេឬយានរបស់ព្រះអង្គមិនខូចខាតទេឬវេណៈនៅប្រព្រឹត្តទៅបានទេឬជាតិទាំងឡាយដែលដុតកម្ដៅសរីរៈរបស់ព្រះអង្គមិនមានទេឬដំណាប់នោះព្រះជាព្រះអង្គសរសើរក្នុងរដ្ឋទ្រង់ប្រាថ្នាធัวក៏រីករាយតបទៅផ្សູ່អັດផងធัวផងហេតុតែគួរដឹងផងថាបបិទ្ធកសបកោតសត្វកបីប្រព្រឹត្តធัวក្នុងមេត្តាបេតាតើដូចម្ដេចកបីប្រព្រឹត្តក្នុងអាចារតើដូចម្ដេចកបីប្រព្រឹត្តក្នុងកូននិងប្រពន្ធតើដូចម្ដេចកបីប្រព្រឹត្តក្នុងពួកមនុស្សចាស់តើដូចម្ដេចក្នុងសមណព្រាមតើដូចម្ដេចក្នុងពួកពលតើដូចម្ដេចកបីប្រព្រឹត្តក្នុងជនបទតើដូចម្ដេចសត្វទាំងឡាយប្រព្រឹត្តធัวដូចម្ដេចលះលោកនេះទៅហើយទៅកាន់សុគតិភពសត្វពួកខ្លះស្ថិតនៅក្នុងអធัวមានក្បាលសំយងចុះធ្លាក់ទៅកាន់នរកនោះតើដូចម្ដេចតាមពិតពាក្យទាំងអស់នេះជាពាក្យដែលគូស៊ូព្រះសម្មាសម្ពុទ្ធក្រណពេលហ្នឹងព្រះអង្គព្រះសម្មាសម្ពុទ្ធអីមិនមានអញ្ចឹងណាប៉ុន្តែពាក្យហ្នឹងជាពាក្យស៊ូល្អណាសំស៊ូដល់ព្រះសម្មាសម្ពុទ្ធព្រះវិជ័យកពុទ្ធឬក៏ពុទ្ធសាវកពំនុសោតទេស៊ូព្រះបរមពោធិសត្វអីអញ្ចឹងទៅណាហ្នឹងប៉ុន្តែនេះអត់ទៅស៊ូអាចែលលងងខ្លៅអត់មានដឹងអីទាំងអស់ណាស់នឹងសួរទៅចំអញ្ចឹងទៅព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់ជាបន្តថាអាចេលកៈជាកសបកោតបានស្ដាប់ព្រះបន្ទូលប្របាទវិទេហៈហើយក៏ទូលដូច្នេះថាបបិទ្ធមារាជសូមព្រះអង្គទ្រង់ព្រះសម្ដាប់នៅបទដែលពិតមិនឃ្លៀងឃ្លាតរបស់អាត្មាភាពចុះផលល្អនិងអាក្រក់របស់បុគ្គលអ្នកប្រព្រឹត្តធัวមិនមានទេបបិទ្ធព្រះសម្មតិទេបរលោកមិនមានដែរព្រោះថាក្នុងលោកនេះមាននរណាមកពីបរលោកនោះបបិទ្ធព្រះសម្មតិទេមួយទៀតមេត្តាបិតាមិនមានទេមេត្តានឹងមានមកពីណាបិតានឹងមានមកពីណាមិនមានគុណណាទៀតតែនិយាយថាមិនមានហ្នឹងបុគ្គលដែលឈ្មោះថាអាចារ្យមិនមានទេបុគ្គលណានឹងទូលមានបុគ្គលដែលទូលមានមិនបានសត្វទាំងឡាយមានតលយៈភាពស្មើស្មើគ្នាសត្វទាំងឡាយជាអ្នកគោរពបុគ្គលចាស់មិនមានទេកម្លាំងក្តីជាយាមក្តីក៏មិនមានដែរបរោះអ្នកជាយាមនឹងមានមកពីណានេះណត្តកៈទិដ្ឋិទេណានិយាយពីស្អីក៏មិនមាន
ណាមិនមានគុណមិនមានលោកនេះមិនមានលោកខាងមុខអញ្ចឹងព្រោះថាសត្វទាំងឡាយទៀងដូចជាទូកតូចចងភ្ជាប់នឹងទូកធំសត្វរមែងបានរបស់ដែលត្រូវបានផលទៀនក្នុងបរលោកនោះនឹងមានមកពីណាបបិទ្ធព្រះសម្មតិទេផលទៀនមិនមានទេបបិទ្ធព្រះសម្មតិទេព្រះជាយាមមិនមានអំណាចទេទៀនគឺពួកជនពេលទេតើដែលបញ្ញត្តិមកពួកបណ្ឌិតចាំតែទទួលយកនៅទៀននោះពួកជនពេលជាអ្នកមិនមានអំណាចចំកល់ខ្លួនថាជាបណ្ឌិតរមែងឲ្យទៀនដល់បណ្ឌិតទាំងឡាយណាគេថាទៀនហ្នឹងពួកបណ្ឌិតបញ្ញត្តិប្រាប់ជនពេលទាំងឡាយហ្នឹងថាឲ្យធ្វើទៀនទៅអញ្ចឹងនឹងមិច្ឆាទិដ្ឋិរបស់អាចារ្យលជីវៈឈ្មោះគុណៈហ្នឹងភ្លើងដីទឹកខ្យល់សុខទុក្ខនឹងជីវិតទាំង7នេះឈ្មោះថាពួកទៀងជាសភាវៈឲ្យដាច់មិនបានឲ្យកម្រើកមិនបានពួកទៀងទាំង7នេះក៏បីរស់នៅជាតារាដែលបុគ្គលកាត់ហើយមិនឈ្មោះថាកាត់បុគ្គលអ្នកសម្លាប់ក្តីបុគ្គលអ្នកកាត់ក្តីមិនមានអ្នកណាឈ្មោះថាសម្លាប់អ្នកណាបាននឹងគេយល់ថាទឹកដីភ្លើងខ្យល់សុខទុក្ខនឹងជីវិតនេះអត់មានអ្នកណាសម្លាប់បានទេគ្រឿងសាស្ត្រាទាំងឡាយគ្រាន់តែចូលទៅក្នុងចន្លោះនៃពួកធัวទៀងទាំង7ហ្នឹងតែប៉ុណ្ណោះបុគ្គលណាយកដាវដែលសំលៀងហើយកាត់ក្បាលជនដទៃបុគ្គលនោះមិនឈ្មោះថាកាត់នៅពួកទៀងទាំងនោះទេផលនៃបាបក្នុងការកាត់នោះមិនមានឡើយនឹងមានមកពីណាគាត់រសាអបោសិតដល់ថ្ងៃអបោសិតគាត់រសាហើយក៏បានចូលទៅកាន់សំណាក់អាចារ្យលកៈឈ្មោះគុណៈនឹងដែរវិជកៈបានស្ដាប់ពាក្យអាចារ្យលកៈនឹងហើយស្ដាប់ពាក្យអលេតសេនាបតីទៀតដល់អញ្ចឹងទៅដកដង្ហើមធំដកដង្ហើមចេញក្តៅរឿយរឿយហើយយំបង្ហូរទឹកភ្នែកបដាអញ្ចឹងណាព្រះរាជាព្រះបាទវិទេហៈទ្រង់ត្រាស់សួរវិជកៈនោះថាម្នាសម្លាញ់អ្នកយំតើដើម្បីអ្វីអ្នកបានលឺបានឃើញអ្វីអ្នកដល់នៅទុក្ខវេទនាដូចម្ដេចចូលប្រាប់ឲ្យយើងដឹងផងវិជកៈបានស្ដាប់ព្រះបន្ទូលព្រះបាទវិទេហៈហើយក្រាបបង្គំទូលថាបបិទ្ធមារាជទុក្ខវេទនារបស់ទូលបង្គំជាខ្ញុំមិនមានទេសូមព្រះអង្គទ្រង់ព្រះសម្ដាប់ចុះទូលបង្គំជាខ្ញុំរលឹកឃើញនៅសេចក្តីសុខរបស់ទូលព្រះបង្គំជាខ្ញុំក្នុងជាតិមុនកាលដែលបានកើតភវៈជាសិទ្ធិជាអ្នកត្រេកអរក្នុងគុណធម៌ក្នុងបរិយឈ្មោះសាកេតទូលព្រះបង្គំជាខ្ញុំត្រូវពួកព្រាហ្មណ៍និងកហបតីសរសើរហើយថាជាអ្នកត្រេកអរក្នុងការចែកអំលែកទានជាអ្នកមានការងារស្អាតតែទូលព្រះបង្គំជាខ្ញុំក្នុងកាលនោះគឺនឹកមិនឃើញនៅអំពើអាក្រក់ដែលខ្លួនបានធ្វើហើយនោះទេធ្វើតែអំពើល្អតែប៉ុណ្ណោះបបិទ្ធប្របាទវិទេហៈទូលព្រះបង្គំជាខ្ញុំលុះចុកតេចាពីអត្តភាពនោះមកកើតក្នុងគូនៃកំភៈទាសីជាស្រីទុរគតក្នុងក្រុងមិថិលានេះតាំងតពីកើតមកទូលព្រះបង្គំជាខ្ញុំទុរគតក្រៃពេកសំបីទូលព្រះបង្គំជាខ្ញុំទុរគតយ៉ាងនេះក៏តាំងនៅក្នុងការប្រព្រឹត្តស្មើគឺប្រព្រឹត្តធម៌តែងឲ្យផត់ពាក្យកណ្ដាលដល់បុគ្គលអ្នកត្រូវការតែងរសាអបោសិតអស់ថ្ងៃ14 15សប្តាហ៍កាលមិនបានបៀតបៀនសត្វផងវាចាការលួចលាក់ផងអំពើដែលសន្សំល្អហើយទាំងអស់នេះជារបស់ឥតផលដោយពិតទូលព្រះបង្គំជាខ្ញុំសម្គាល់ថាសិលនេះមិនមានប្រយោជន៍ទេដូចជាអលេតសេនាបតីបានពោលហើយដែលទូលព្រះបង្គំជាខ្ញុំទទួលទុកទោសដោយជាក់ស្ដែងនេះដូចជាអ្នកលេងដែលមិនមានសិល្បៈឬដូចជាអលេតសេនាបតីជាអ្នកលេងបាសការបានរៀនហើយបានទទួលនៅការឈ្នះទ
ទូព្រះបង្គំមិនឃើញទ្វារសម្រាប់ទៅកាន់សុគតិសោះបើពិតមករាជព្រោះហេតុនោះបានជាទូលព្រះបង្គំជាខ្ញុំយំទូញព្រោះបានស្ដាប់ភេសិតនៃអាចេលកៈជាកស្សបៈកូនណាមនឹងទេសៈនឹងទេសៈនឹងគាត់យំណាគាត់យំគាត់រៀបរាប់ពីរឿងរ៉ាវរបស់គាត់ហ្នឹងចឹងទេសៈណាហ្នឹងគាត់ស្ដាប់ទៅគាត់យំព្រោះគាត់ពីដើមគាត់ធ្លាប់កើតជាសិទ្ធិណាគាត់ធ្លាប់កើតជាសិទ្ធិហើយដល់គាត់ធ្វើទានច្រើនណាស់នេះគាត់ចែករលែកទានមានការងារដ៏ស្អាតហើយគាត់នឹកមិនឃើញអំពើអាក្រក់ដែលគាត់បានធ្វើទេក្នុងជាតិនឹងហើយស្រាប់តែស្លាប់មកកើតជាកូនទាសីកើតជាកូនទាសីអញ្ចឹងហើយនេះក៏គាត់គិតឃើញថាក្រលំបាកអញ្ចឹងហើយយើងត្រូវរក្សាប្រព្រឹត្តធម៌ស្មើរក្សាអបោសុតកុំឲ្យបៀតបៀនសត្វបំពេញបុណ្យកុសលតែទីបំផុតឥឡូវអត់បានផលអីទេគាត់យល់ខុសតាមគេចឹងគាត់មកស្ដាប់អានេះបាបប្រមិតណាអញ្ចឹងចឹងមកស្ដាប់ទៅយល់ខុសគាត់ថាគាត់នឹងដូចជាអ្នកលេងល្បែងចាញ់អញ្ចឹងណាគាត់មិនមាននៅសិល្បៈវិទ្យាអញ្ចឹងណាដូចជាអ្នកលេងដែលមិនមានសិល្បៈគឺបាទអីថាគាត់ល្ងងគាត់អត់ឆ្លាតណាគាត់ចាំជាតិគាត់ពីជាតិមុនគាត់កើតជាសិទ្ធិហំធ្វើបន់សម្បើមែនទេណាមកកើតជាខ្ញុំបំរើគេហើយគាត់ល្ងងបណ្ណាទៅទៀតអត់ដឹងខ្លួននៅតែខំធ្វើអំពើល្អទៀតណាដូចជាអាលេតៈនេះបានឆ្លាតប្រកែដូចអ្នកលេងបាសការឈ្នះអញ្ចឹងពីដើមសម្លាប់សត្វសម្លាប់គោកបីជាមពពេមកកើតជាសេនាបតីអាហ្នឹងគាត់ឈ្នះល្បែងគាត់ហ្នឹងគឺលេងឈ្នះហ្មងចឹងមកកើតជាសេនាបតីដោយសារការសម្លាប់សត្វហ្នឹងអញ្ចឹងបានជាទូលព្រះបង្គំជាខ្ញុំនឹងយំហ្នឹងណាដូច្នេះណាតាមពិតវិជកៈនេះវិជកៈនេះណាគាត់ក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈគាត់ធ្លាប់កើតជាសិទ្ធិចឹងណាគាត់ធ្លាប់កើតជាសិទ្ធិគាត់ដើរទៅក្នុងព្រៃជួបនឹងភិក្ខុម្អងវង្វេងផ្លូវជួបនឹងភិក្ខុវង្វេងផ្លូវសួរផ្លូវគាត់ខឹងគាត់មួម៉ៅគាត់រឿងអីមកគាត់ខឹងគាត់មិនពេញចិត្តនឹងលោកផងហើយដល់គាត់ខឹងក៏អត់ឆ្លើយលោកសួរម្ដងទៀតអត់មិនបានជេរលោកស្ដីឲ្យលោកហ្មងចឹងជេរលោកហ្នឹងបាបកម្មដែលគាត់ធ្វើឲ្យតាំងពីសាសនាប្រពុទ្ធកសបៈមកប៉ុន្តែវាអត់តន់ឲ្យផលអត់តន់បានឲ្យផលបននៃណាយទី1ហ្នឹងមកឲ្យគាត់កើតទៅជាសិទ្ធិណាបននៃណាយទី1ផ្សេងដែលឲ្យគាត់កើតទៅជាសិទ្ធិណានៅបរិយឈ្មោះសាកេតនោះហើយគាត់ធ្វើបនធ្វើទានអីសម្បើមដល់ពេលស្លាប់មកកើតជាកូនទាសៈកូនកំភៈទាសីនេះអាកើតជាកូនកំភៈទាសីនេះកើតដោយសារគាត់ខឹងក្រោតពោលតេះដៀលព្រះភិក្ខុសង្ឃតាំងពីសាសនាពុទ្ធកសបៈមកនោះតែគាត់អត់ដឹងគាត់ដឹងតែត្រឹមតែមួយជាតិមុនដែលគាត់កើតជាសិទ្ធិវាមិនវែងត្រឡប់ត្រឡិនអញ្ចឹងទេបានថារឿងកម្មវាមិនមែនធ្វើឲ្យផលភ្លាមឯណាកម្មនតិឲ្យផលជំនួសអានឹករលឹកជាតិឃើញនេះអត់ត្រូវស្រួលទេអាហ្នឹងនាំឲ្យមានវិឆាទុតិទៅអញ្ចឹងក៏មានដែរដឹងថាមានជាតិមុនអញ្ចឹងមែនប៉ុន្តែអត់ជឿកម្មផលចឹងណាព្រះរាជាព្រះនាមអង្គតេទ្រង់ព្រះសណ្ដាប់ពាក្យជី
ពាក្យវិជកៈណាបងទេសៈនេះឈ្មោះវិជកៈហើយទ្រង់ត្រាស់ថាមនេលវិជកៈទ្វានៃសុគតិមិនមានទេអ្នកចូលសង្ឃឹមការដទីអញ្ចោះចាំ84មហាកັບទៀតទៅបានលើថាសុខឬទុក្ខជារបស់ទៀងដែលពួកសត្វរមែងមានបានសេចក្តីបរិសុទ្ធព្រោះសង្សារវដ្តរបស់សត្វទាំងឡាយទាំងអស់រមែងមាន84មហាកັບទៅសត្វនឹងបរិសុទ្ធឯងហើយអ្នកកុំប្រញាប់ចង់ឃើញនៅសេចក្តីបរិសុទ្ធនោះក្នុងកាលដែលមិនទាន់ដល់កំណត់នោះឡើយក្នុងកាលមុនយើងជាបុគ្គលល្អបានខ្វល់ខ្វាយបម្រើនៅពួកព្រាហ្មណ៍និងកាបតីការព្រានប្រដៅនៅវោហាបំពេញរាជកិច្ចសពគ្រប់សាបសូន្យចាកសេចក្តីត្រេកអរក្នុងកាមគុណទៅតទេរវល់តែបំពេញរាជកិច្ចណាព្រះរាជាទ្រង់ត្រាស់នឹងអជិលកៈដែលជាកស្សបៈកោថាបបពិតលោកដ៏ចម្រើនបើសិនបើការសមាគមមានផលយើងខ្ញុំនឹងជួបគ្នាទៀតជាមួយនឹងលោកម្ចាស់ប្របាទវិទេហៈទ្រង់ត្រាស់ព្រះតម្រាស់នេះហើយទ្រង់ត្រឡប់ទៅកាន់និវេសរបស់ព្រះអង្គណាព្រះបរមសាស្តាព្រះអង្គទ្រង់ត្រាស់បន្តទៀតណាលំដាប់នោះលុះរាត្រីអស់ហើយព្រះបាទអង្គតេទ្រង់ប្រជុំពួកអាមាត្យក្នុងទីដែលមកកាន់បម្រើហើយត្រាស់ព្រះតម្រាស់ដូច្នេះថាអាមាត្យទាំងឡាយចូលចាត់ចែងកាមទាំងឡាយក្នុងវិមានច័ន្ទរបស់យើងសពសពកាលនាកាលសេចក្តីកំបាំងនិងសេចក្តីជាក់ស្ដែងកើតឡើងហើយអាមាត្យឯណានេះមួយកុំមករកយើងឡើយអាមាត្យឈ្មោះវិជ័យឈ្មោះសុនាមៈឈ្មោះអាលេតសេនាបតីទាំង3នេះជាអ្នកឆ្លៀសវ័យក្នុងវោហាបំពេញរាជកិច្ចចូលអង្គុយក្នុងទីជាទីវិនិច្ឆ័យសេចក្តីនោះចុះព្រះបាទវិទេហៈលុះទ្រង់ត្រាស់ព្រះតម្រាស់នេះហើយក៏សម្គាល់កាមទាំងឡាយដ៏ច្រើនឈប់ខ្វល់ខ្វាយចំពោះព្រាហ្មណ៍និងកហបតីនិងសេចក្តីវិនិច្ឆ័យឯណានេះមួយគិតតែពីរឿងសបាយបរិភោគកាមទៅណាព្រះបាទអង្គតេហ្នឹងឈប់វិនិច្ឆ័យក្តីអីហើយមានរឿងរ៉ាវអីទុកឲ្យអាមាត្យវិនិច្ឆ័យទៅតាំងពីកាលនោះមករហូតដល់រាត្រី14នាងរាជកញ្ញារបស់ព្រះបាទវិទេហៈព្រះនាងរុចាជាធីតាបង្កើតជាទីស្រឡាញ់បានពោលចំពោះមេនំថាណែម៉ែសូមម៉ែប្រដាប់ស្អិតស្អាងខ្ញុំទាំងពួកស្ត្រីជាសម្លាញ់របស់ខ្ញុំក៏ចូលប្រដាប់ស្អិតស្អាងដែរស្អែកជាថ្ងៃទី15ជាថ្ងៃទិព្វខ្ញុំនឹងទៅកាន់សំណាក់បេដាស្ត្រីទាំងឡាយបាននាំយកនៅការកម្រងក្លឹមច័ន្ទកែវមណីសង្កែមុខដាដែលមានតម្លៃដ៏ច្រើននិងសម្ពុតអំពូលមានពួរក្រមផ្សេងៗថ្វាយព្រះរាជកញ្ញានោះពួកស្ត្រីដ៏ច្រើនបានចាំរោមព្រះរាជកញ្ញាព្រះនាមរុចានោះដែលមានសម្បល់ដ៏រុងរឿងកំពុងគង់លើទីតាំងជាវិការៈនៃមាសឯនាងរុចានោះស្អិតស្អាងដោយគ្រឿងអភិរណៈទាំងពួងស្ថិតនៅក្នុងកណ្ដាលនៃពួកស្ត្រីជាសម្លាញ់បានចូលទៅកាន់វិមានច័ន្ទដូចជាផ្លេកបន្ទោអាស្រ័យមេឃណាមានពន្លឺរុងរឿងទៅចឹងណាបានឮតំណឹងហើយឮតំណឹងថាប្របីតានឹងវិលត្រឡប់មកជាមិឆាទិដ្ឋិដោយសារមានបាបប្រមិតខ្សែគប់បកលពេលងងខ្លៅនោះហើយក៏បានចូលទៅដើម្បីសួរតំណឹងផ្ទាល់ណាចូលទៅនឹងមិនទាន់ដល់ថ្ងៃដើម្បីនឹងទៅទួលកហបណៈយកមកធ្វើទៀននេះនៅមួយថ្ងៃទៀតប៉ុន្តែចូលទៅឲ្យហើយប្រញាប់ទាំងលុះចូលទៅដល់ហើយក៏បានថ្វាយបង្គំព្រះបាទវិទេហៈដែលទ្រង់ត្រេកអរក្នុងវិន័យហើយយាងចូលទៅគង់លើទីតាំងដែលវិចិត្រដោយមាសក្នុងទីដ៏សំគូព្រះបាទវិទេហៈទ្រង់ទតឃើញការប្រជុំនោះដូចជាទីប្រជុំពួកស្រីទេពអប្សរតើត្រាស់ព្រះតម្រាស់នេះនឹងនាងរុចាដែលស្ថិតនៅត្រង់កណ្ដាលនៃពួកស្ត្រីជាសម្លាញ់ថា
នាងត្រេកអរក្នុងប្រាសាទស្រះបោករណីខាងក្នុងដែរឬពួកជនបាននាំមកនៅបង្អែមមានប្រការដ៏ច្រើនដល់នាងសពកាលដែរឬនាងទាំងឡាយជាកុមារីបានក្រងកំរងផ្កាដ៏ច្រើនជាស្ត្រីនៅលេងល្បែងត្រេកអរដោយសេចក្តីសប្បាយបានធ្វើផ្ទះតូចតូចទាំងឡាយផ្សេងផ្សេងគ្នាខ្លះដែរឬមួយទៀតនាងខ្វះខាតដោយវត្ថុអ្វីជនទាំងឡាយបាននាំមកយ៉ាងឆាប់ដល់នាងដែរឬទេម្នាក់នាងមានភ័ក្រផាត់លៀបល្អនាងចូលធ្វើតាមចិត្តចុះសំបីរបស់ស្មៅដោយប្រច័ណ្ឌក៏ឪពុកផ្ដល់ឲ្យនាងដែរស្រឡាញ់កូនណាស់ទៀតណានាងរុចាបានស្ដាប់ព្រះរាជអង្គការព្រះបាទវិទេហៈហើយទូលតបព្រះបិតាថាបបិទ្ធមារាជរបស់ទាំងអស់នោះខ្ញុំម្ចាស់តែងបានក្នុងសំណាក់របស់ព្រះអង្គជាឥសរៈស្អែកជាថ្ងៃទី15ជាតិបសូមឲ្យពួកជននាំកហបណៈ1000ដល់ខ្ញុំម្ចាស់ខ្ញុំម្ចាស់នឹងឲ្យទានចំពោះវេនិពកៈអ្នកសូមទាំងឡាយទាំងអស់តាមទំនោរដែលខ្ញុំម្ចាស់ធ្លាប់បានឲ្យហើយដែលថាស្អែកជាថ្ងៃ15ជាតិបនឹងចង់និយាយថាថ្ងៃនឹងជាថ្ងៃឧបោសថណាថ្ងៃជាតិបបានធ្វើទៀនបានសមាទានឧបោសថសិលព្រះនាងរូបចាហៅថ្ងៃពេញបរមីនឹងថាជាថ្ងៃតិបទាំងព្រះរាជាអង្គតេទ្រង់ព្រះសណ្ដាប់ពាក្យនាងរូបចាហើយទ្រង់ត្រាស់ថាទ្រពដ៏ច្រើនឈ្មោះថានាងធ្វើឲ្យវិនិច្ឆ័យហើយធ្វើឲ្យអត្តយោជធ្វើឲ្យអត្តផលហើយនាងរសាឧបោសថមិនបរិភោគបាយទឹកជានិច្ចឯបាយនឹងទឹកដែលនាងមិនបរិភោគនោះជារបស់ទៀងបុណ្យមិនមានដល់បុគ្គលដែលមិនបរិភោគទេដោយយ៉ាងទាសៈឈ្មោះវីជកៈបានស្ដាប់ភាសិតអាចេលកៈជាកសបកោតក្នុងកាលនោះដកដង្ហើមធំចេញក្តៅហើយយំសម្រក់ទឹកភ្នែកម្នាក់នាងរុចានាងកាលរស់នៅដរាបណាកុំឲ្យអត់បាយឡើយម្នាលនាងដ៏ចម្រើនបរលោកមិនមានទេព្រោះហេតុអ្វីនាងប្រឹងឲ្យលំបាកឥតប្រយោជន៍បាទអង្គតេចង់បញ្ជាក់ថាបរលោកដែលសម្រាប់ដល់ពីបុតនឹងវាអត់មានទេណាសត្វលោកនឹងគឺបរិសុទ្ធឯងទៅអញ្ចឹងនាងរុចាមានសម្បល់ដ៏រុងរឿងបានស្ដាប់ព្រះបន្ទូលព្រះបាទវិទេហៈការដឹងធัวខាងដើមនិងខាងចុងត្រឹមត្រូវហើយទៅពោលពាក្យនេះនឹងបេតាថាពីដើមខ្ញុំម្ចាស់គ្រាន់តែលើថ្ងៃនេះរឿងនេះខ្ញុំម្ចាស់បានជាក់ច្បាស់ហើយថាបុគ្គលណាសែបគប់នឹងជន់ពេលបុគ្គលនោះនឹងទៅជាបុគ្គលពេលដែរដីឲ្យបេតាក្បិតថាបុគ្គលវង្វេងអាស្រ័យនឹងបុគ្គលវង្វេងរមែងដល់សេចក្តីវង្វេងដល់លើសលុកអាលេតសេនាបតីនិងទេសៈឈ្មោះវីជកៈគួវង្វេងទៅចុះតែព្រះអង្គកុំវង្វេងឡើយបបិទ្ធព្រះសម្មតិទេព្រះអង្គប្រកបដោយបញ្ញាជាអ្នកប្រាជ្ញឆ្លៀសក្នុងសេចក្តីចម្រើនហេតុអ្វីព្រះអង្គប្រហែលនឹងពួកជនពេលដែលលុះនៅក្នុងទិដ្ឋិដ៏ថោកទាបបិតាពីដើមល្អណាស់ណាប៉ុន្តែក្រំតែទៅមកយប់ណាជួបបុគ្គលពេលត្រឡប់មកវិញពេលភ្លាមមករំពេចទៀតណានាងរុចាបានពោលតទៅទៀតថាប្រសិនបើសត្វបរិសុទ្ធដោយកន្លងនៃសង្សារវដ្តបបិជានៃអាចេលកៈឈ្មោះគុណៈក៏មិនមានប្រយោជន៍ដែរណាឆ្លាតទៀតឆ្លាតនាងរុចាបើសង្សារវដ្តនឹងឯងបរិសុទ្ធឯងអញ្ចឹងអាចារ្យចាំបាច់បួសសុំបាយគេធ្វើអីអាចារ្យលកសបៈឈ្មោះគុណៈជាអ្នកវង្វេងដោយមោហៈដល់នៅភាពជាអ្នកអាក្រាតដូចជាសត្វកណ្ដូបទម្លាក់ខ្លួនក្នុងភ្លើងកំពុងឆេះជន់ទាំងឡាយច្រើនអ្នកកាលមិនដឹងត្រូវអាចារ្យលកឈ្មោះគុណៈទូលមានហើយក្នុងកាលមុនថាសេចក្តីបរិសុទ្ធព្រោះសង្សារវដ្តដូច្នេះ
ក៏បរិសេធនៅកម្មចេញប្រយោជន៍ដែលជន់កម្មមិនល្អហើយក្នុងកាលមុនក៏ទៅជាទោសដោយត្រីដែលរួចពីសន្ទូចបានដោយក្រជាប់សន្ទូចវាមិនងាយរួចទេបបិទ្ធមហារាជខ្ញុំម្ចាស់នឹងធ្វើឧបមាថ្វាយព្រះអង្គដើម្បីប្រយោជន៍ដល់ព្រះអង្គព្រោះថាបណ្ឌិតពួកខ្លះក្នុងលោកនេះរមែងដឹងសេចក្តីដោយឧបមាម្នាងរុចាដឹងជាតិកំណើតខ្លួនឯងមែនប៉ុន្តែដឹងបាបកម្មឲ្យផលបុញ្ញកម្មឲ្យផលច្បាស់ទៀតដឹងជាតិកំណើតខ្លួនឯងដឹងពីមុន7ជាតិហើយដឹងដល់អនាគត7ជាតិទៀតហ្នឹងទៀតនាងរុចាកសាងបុណ្យបារមីខ្លាំងក្លាមកជួយព្រះអនន្តទៀតណាហើយបានសំដែងឲ្យដល់ប្របីតាទៀតទូករបស់ពួកឈ្មួញផ្ទុកភារៈធ្ងន់ហួសប្រមាណនាំទៅនៅភារៈធ្ងន់លើសលប់រមែងលិចក្នុងសមុទ្រយ៉ាងណានរជនកាលសន្សំបាបបន្តិចម្ដងបន្តិចម្ដងឈ្មោះថាជាអ្នកកម្មយកនៅភារៈដល់លើសលប់រមែងលិចចុះក្នុងនរកក៏យ៉ាងនោះដែរបបិទ្ធព្រះអង្គជាម្ចាស់ផែនដីភារៈដ៏ធ្ងន់របស់អាលេតសេនាបតីមិនតន់ពេញព្រៀបនៅឡើយអាលេតសេនាបតីទៅកាន់ទុគតិព្រោះបាបណាគាត់នៅតែសន្សំបាបនោះអាហ្នឹងវាមិនតន់លិចប៉ុន្តែចិត្តលិចហើយអាលេតហ្នឹងបបិទ្ធព្រះអង្គជាម្ចាស់ផែនដីអាលេតសេនាបតីបានធ្វើបន់ហើយក្នុងកាលមុនបបិទ្ធព្រះសម្មតិទេពឯអាលេតសេនាបតីនោះបានសុខព្រោះអានិសង្ឃនៃបុណ្យដែលគាត់បានធ្វើឲ្យក្នុងកាលមុនគឺថ្វាយផ្កាដល់ព្រះសវណ្ណចេតីណាបុណ្យនោះរបស់គាត់អស់ហើយបានជាគាត់ត្រេកអរទៅនៅក្នុងអកុសលកម្មដោយអំណាចនៃឧបនិស្សយបច្ច័យនឹងលះបង់នៅផ្លូវត្រង់ហើយដើរទៅតាមផ្លូវវាចវិញកាលវត្ថុធ្ងន់ដែលគេដាក់ក្នុងមណ្ឌលនៃជីងក៏បាស់កាលបើភារៈគេដាក់ចេញហើយក្បាលជីងក៏ងើបឡើងយ៉ាងណានរជនកាលដែលសន្សំបុណ្យសំបីបន្តិចម្ដងដូចជាទាសៈឈ្មោះវីជាកកាលប្រាថ្នាឋានសួគ៌ត្រេកអរក្នុងកុសលកម្មមានផលល្អក៏យ៉ាងនោះដែរបាបណាដែលវីជាកនោះបានធ្វើទុកក្នុងកាលមុនទាសៈឈ្មោះវីជកឃើញទុកណាចំពោះខ្លួនក្នុងថ្ងៃនេះព្រោះគាត់បានធ្វើបាបក្នុងជាតិមុនបានជាគាត់ទទួលទោសនោះបាបរបស់គាត់នោះអស់បានជាគាត់ព្រែកអរនៅក្នុងវិន័យសូមព្រះអង្គកុំគប់រោគអាចេលកៈឈ្មោះគុណៈជាកស្សបកោតឲ្យមកកាន់ផ្លូវខុសឡើយណាទាសៈឈ្មោះវីជកហ្នឹងបានធ្វើបាបបានក្រោតនឹងព្រះភិក្ខុសង្ឃហើយបានជេរបានបាបនឹងវាឲ្យផលមកការជាទាសៈនេះណាប៉ុន្តែតែគាត់ធ្វើបន់ធ្វើអីអីហ្នឹងទៅតាមហ្នឹងគាត់អត់ដឹងគាត់ស្មានតែបន់ហ្នឹងមកឲ្យគាត់ការជាទាសៈណាតាមពិតបន់ដល់កាលណាវាច្រើនទៅសំទៅកាន់ទេវលោកអីនោះណាបបិទ្ធព្រះរាជាបុគ្គលគប់រោគបុគ្គលណាណាជាសប្បុរសឬជាអសប្បុរសមានសិលឬមិនមានសិលរមែងលុះក្នុងអំណាចនៃបុគ្គលនោះឯងបុគ្គលធ្វើបុគ្គលបែបណាឲ្យជាមិត្តផងសែបុគ្គលបែបណាផងបុគ្គលនោះរមែងប្រកបដោយជាបុគ្គលនោះដែរព្រោះថាការនៅរួមគ្នារមែងប្រកបដូច្នោះអាចារ្យដែលកូនសិស្សពាល់ត្រូវហើយរមែងប្រឡាក់កូនសិស្សដែលមិនតន់ប្រឡាក់ការកូនសិស្សពាល់ត្រូវអាចារ្យដតីរមែងប្រឡាក់ដោយព្រួញលៀបឆ្នាំពឹសប្រឡាក់បំពង់ព្រួញដូច្នោះអ្នកប្រាជ្ញមិនត្រូវមានសម្លាញ់ដល់លាមកព្រោះខ្លាចអំពីការប្រឡាក់នឹងនិយាយពីប្រឡាក់តតគ្នាណាអ្នកប្រាជ្ញ
ខ្លាចការប្រឡាក់ហ្នឹងគឺមិនត្រូវសែកគប់ជាមួយបាបប្រមិតហ្នឹងទេជួនណាខ្ជាប់ត្រីស្អុយដោយស្បូវភ្លាំងស្បូវភ្លាំងរបស់ជួននោះទៅជាមានក្លិនស្អុយផ្សាយទៅយ៉ាងណាមិញការសែកនឹងបកុលពេលក៏យ៉ាងនោះដែរជួនណាខ្ជាប់គ្រឹះស្នាដោយស្លឹកឈើស្លឹកឈើរបស់ជួននោះទៅជាមានក្លិនក្រអូបផ្សាយទៅយ៉ាងណាមិញការសែកគប់ជាមួយនឹងអ្នកប្រាជ្ញក៏យ៉ាងនោះដែរព្រោះហេតុនោះបណ្ឌិតកាលដឹងច្បាស់នៅភាពនៃខ្លួនដែលប្រែប្រួលបានដូចជាកញ្ចប់នៃស្លឹកឈើមិនត្រូវសែកនៅអសប្បុរសទេត្រូវសែបជាមួយនឹងបុគ្គលជាសប្បុរសព្រោះថាជនជាអសប្បុរសតែងនាំទៅកាន់នរកពួកអសប្បុរសណាការសែបជាមួយនឹងសប្បុរសព្រោះថាពួកអសប្បុរសតែងទៅកាន់នរកឯសប្បុរសតែងនាំទៅកាន់សុគតិភពណាខ្ញុំម្ចាស់បានរលឹកឃើញនៅភាពនៃខ្លួនដែលអន្តរទៅអស់7ជាតិមកហើយនិង7ជាតិទៀតដែលខ្ញុំម្ចាស់នឹងចតិចាអត្តភាពនេះទៅកាន់អនាគតបើពិតព្រះអង្គជាធំជាងពពួកជនក្នុងកាលមុនជាតិណារបស់ខ្ញុំម្ចាស់ជាគម្រប7ក្នុងជាតិនេះខ្ញុំម្ចាស់បានកើតជាកូនជាងមាសអានឹង7ជាតិមុនទៀតណានៅរាជកហបុរីក្នុងដែនមគធបាបដ៏ច្រើនខ្ញុំម្ចាស់បានធ្វើហើយព្រោះអាស្រ័យសម្លាញ់ដល់លាមកបានសែកគប់ជាមួយបាបប្រមិតណាខ្ញុំម្ចាស់ទាំងពីរនាក់កាលបៀតបៀនប្រពន្ធនៃអ្នកដតីប្រព្រឹត្តខ្លួនដូចជាមិនចេះស្លាប់អញ្ចឹងព្រោះសេចក្តីប្រមាទណាបានប្រព្រឹត្តអនាចារទៀតណាមានទ្រព្យសម្បត្តិហើយរូបខ្លួនឯងក៏ស្អាតផងអញ្ចឹងទៅបានប្រព្រឹត្តអនាចារទៀតណាកាមេសមិច្ឆាចារហ្នឹងណាអំពើនោះកប់នៅដូចភ្លើងដែលកប់ក្នុងផេះបបពិតមហារាជតទៅខ្ញុំម្ចាស់បានកើតក្នុងវាំងសក្តិភូមិក្នុងកៅសំពីជាកូនប្រុសតែមួយមានគេធ្វើសក្ការៈបូជាជានិច្ចក្នុងត្រកូលសេដ្ឋីបាបហ្នឹងវាអត់តន់ឲ្យផលទេដល់មកជាតិទី2នេះកើតក្នុងត្រកូលសេដ្ឋីជាតកូលស្ដុកស្ដំសម្បូរមានទ្រព្យច្រើនដោយកម្មដតីកម្មដតីគឺដោយបុណ្យក្រៅអំពីទៅប្រព្រឹត្តអនាចារលើភិយាគេនោះណាអញ្ចឹងស្លាប់ពីនគរមគធៈនឹងមកមកកើតក្នុងតកូលសិទ្ធិក្នុងវង្សភូមិនេះក្នុងកាលនោះខ្ញុំម្ចាស់បានសែបគប់ជាមួយនឹងមិត្តសម្លាញ់អ្នកត្រេកអរក្នុងកុសលជាបណ្ឌិតអ្នកបរិបូរដោយការចេះដឹងមិត្តនោះបានតម្កល់ខ្ញុំម្ចាស់ក្នុងអំពើជាប្រយោជន៍ខ្ញុំម្ចាស់បានរសារអបោសិតអស់រាត្រីថ្ងៃ14 15ដល់ច្រើនកម្មនោះនៅកប់ដោយកំណប់ក្នុងទឹកធ្វើឲ្យមិនតាន់ឲ្យផលទៀតក៏បណ្ដាបាបកម្មទាំងឡាយបរតិរកម្មអំពើដែលប្រព្រឹត្តលើភិយាគេនោះណាយកប្រពន្ធគេនោះណាដែលខ្ញុំម្ចាស់បានធ្វើហើយក្នុងនគរមគធៈនោះផលនៃបរតិរកកម្មនោះផ្ដាល់ក្នុងកាលជាខាងក្រោយដោយបុគ្គលអ្នកបរិភោគពូជភោជនដែលលាយទៅដោយពឹសដល់កាលដូច្នោះបបិទ្ធប្របាទវិទេហៈហើយបិតាខ្លួនថាបបិទ្ធប្របាទវិទេហៈខ្ញុំម្ចាស់ចតិចត្រកូលសិទ្ធិនោះមកក៏ឆេះក្នុងរោរវៈនរៈអានឹងជាទី3ចឹងណាអស់កាលដ៏យូរដោយកម្មរបស់ខ្លួនខ្ញុំម្ចាស់ការរលឹកឃើញទុកក្នុងនរកនោះរមែងមិនបាននៅសេចក្តីសុខឡើយខ្ញុំម្ចាស់ញ៉ាំងសេចក្តីទុកដ៏ច្រើនឲ្យអស់ទៅនៅក្នុងរោរវៈនរកនោះអស់ពួកឆ្នាំដ៏ច្រើនបានមកកើតជាពពែគេគ្រៀវអន្ធៈពងគឺគ្រៀវពងក្នុងក្រុងភិននេកតៈចឹងហើយក្នុងជាតិនឹងសិតប្រុសហើយណានៅមគធៈនឹងក៏ប្រុសមកវង្សៈនឹងក៏ប្រុសទៀតមគធៈធ្វើបាបមកវង្សៈធ្វើបន់ធ្លាក់នរកនឹងក៏ប្រុសទៀតមកកើតជាពពែនឹងឈ្មោលទាំងណា
ហើយត្រូវគេក្រាវខ្ញុំម្ចាស់បាននាំពួកកូនអាមាត្រណាដឹកអទេសទៀតទៀតណាទាញអទេសទៀតខ្ញុំម្ចាស់បាននាំពួកកូនអាមាត្រដោយខ្នងអោគេជីកគេជីកគេជីកពីលើហើយដោយរត់ផងអូសអទេសផងទៀតណាការឆេះក្នុងរោរវៈនរៈជាដើមនោះគឺជាផលកម្មគឺការគប់រោគប្រពន្ធបកុលដតេញនៃខ្ញុំម្ចាស់នោះបបិទ្ធប្របាទវិទេហៈខ្ញុំម្ចាស់ចុតិចារភាពនោះហើយចុតិអំពីនរៈនឹងមកកើតជាពពេគេក្រាវហើយគេបញ្ជីហើយទាញរតេះគេជីទៀតឥឡូវចុតិពីពពេមកកើតជាស្វាក្នុងព្រៃធំទៀតណាប្រមាណជាតិហើយស្វានឹងជាតិទីប្រមាណទៀត1 2នរៈ3ពពេ4ស្វា5ត្រូវស្វាជាម្ចាស់ហ្វូងជាសត្វធ្នើធ្នងខំដាច់ពូជទៀតស្គាល់ពូជហើយណាខំដាច់ពូជចេញនេះជាផលកម្មគឺការគប់រោគប្រពន្ធបកុលដតេនៃខ្ញុំម្ចាស់ថាស្វាទៀតណាបើពេតប្របាទវិទេហៈខ្ញុំម្ចាស់ចុតិចាអត្តភាពនោះហើយបានកើតជាគោអានេះជាទី6ក្នុងដែនតសណ្ណៈជាគោដ៏ចម្រើនមានសន្ទុះលឿនត្រូវគេក្រាវទៀតណាវាធ្វើទុកតែកន្លែងហ្នឹងចឹងណាខ្ញុំម្ចាស់បានអូសរតេះអស់កាលដ៏យូរនេះជាផលកម្មគឺការគប់រោគប្រពន្ធអ្នកដតេនៃខ្ញុំម្ចាស់នោះបបិទ្ធប្របាទវិទេហៈខ្ញុំម្ចាស់ចុតិចាអត្តភាពនោះហើយបានមកកើតក្នុងតកូលក្នុងដែនវជីក្នុងភាពជាមនុស្សដែលគេបានដោយក្រតែមិនមែនជាស្រីមិនមែនជាប្រុសអង្គទី7ចឹងហ្នឹងខ្ទើយនេះជាផលនៃកម្មគឺការគប់រោគប្រពន្ធបកុលដតីនៃខ្ញុំម្ចាស់នោះបបិទ្ធប្របាទវិទេហៈខ្ញុំម្ចាស់ចុតិចាអត្តភាពនោះហើយបានកើតជាស្រីអប្សរមានវណ្ណៈគួរប្រាថ្នាក្នុងនន្ទវន្តអុតជៀនក្នុងឋានតាវតឹងបន្ទាប់ពីនឹងមកទៅឋានតាវតឹងសិនចឹងមានសម្ពុតនិងគ្រឿងអភរណៈដ៏វិចិត្រពាក់កណ្ដុលជាវិការៈនៃកែវមณีជាស្ត្រីឆ្លៀសក្នុងការរំនឹងជ្រៀងជាស្រីបំរើទេវរាជក្នុងសក្កៈបបិទ្ធប្របាទវិទេហៈខ្ញុំម្ចាស់ឋិតនៅក្នុងឋានតាវតឹងនោះរលឹកឃើញជាតិ7ដែលខ្ញុំម្ចាស់ទៅក្នុងអនាគតណាទៅដល់ឋានតាវតឹងទៅនឹកឃើញ7ជាតិទៅអនាគតនោះទៀតអាហ្នឹងដល់ទៅកើតឋានតាវតឹងហ្នឹងកើតជាស្រីទេពអប្សរណារួចពីខ្ទើយទៅទៅតាវតឹងបំរើព្រះឥន្ទបំរើទេវរាជជាស្រីទេពអប្សរហ្នឹងដោយសារបន់ទៅកាន់តាវតឹងហ្នឹងបន់ដែលនៅក្នុងនគរវង្សៈនោះដែលបានផ្សាយគប់នឹងសពរោះសមាទានបោសុតធ្វើទៀននោះហើយរលឹកជាតិឃើញទៅកុសលណាដែលខ្ញុំម្ចាស់បានធ្វើហើយក្នុងក្រុងកៅសំពីកុសលនោះតាមមកឲ្យផលខ្ញុំម្ចាស់ចុតិចារភាពជាទេពធីតានោះនឹងអន្តលទៅហើយក្នុងទេវលោកនិងមនុស្សលោកណាបបិទ្ធមហារាជខ្ញុំម្ចាស់ដែលគេធ្វើសក្ការៈបូជាជានិច្ចអស់ជាតិទាំងឡាយ7តែខ្ញុំម្ចាស់នឹងមិនរួចហើយចាក់ភាពជាស្ត្រីអស់កតិ6នេះបបិទ្ធព្រះសម្មតិទេពក្នុងកតិជាគម្រប់7ខ្ញុំម្ចាស់កើតជាទេវបុត្រប្រុសជាទេវបុត្រមានរិទ្ធច្រើនដល់អដាមក្នុងពពួកទេវតាក៏ក្នុងថ្ងៃនេះនាងទេពកញ្ញាទាំងឡាយនៅកំពង់តែក្រងផ្កាជាផ្ទាំងក្នុងនន្ទវ័នទេវបុត្រឈ្មោះជាវៈជាស្វាមីខ្ញុំម្ចាស់នោះកំពុងទទួលកំរងផ្កាដើម្បីខ្ញុំម្ចាស់16ឆ្នាំក្នុង
ជាតិរបស់ខ្ញុំម្ចាស់នេះហាក់ដូចជាកាលទិព្វនោះមួយរំពេចមួយយប់មួយថ្ងៃជាទិព្វនោះជា100ឆ្នាំរបស់មនុស្សកម្មទាំងឡាយរមែងអន្តោលតាមអស់ជាតិជាអសង្ខ័យដូច្នេះឯងត្បិតថាកម្មល្អក្តីលាមកក្តីមិនវិនាសទេនឹងធ្វើបាបកម្មនឹង7ជាតិមុននឹងទៅកើតជាស្រីទេពអប្សរណានឹង7ជាតិមុននឹងមកតាំងទីកើតជាជាងមាស់នឹងនៅនគរមរធៈនឹងមកដល់នឹងខ្ទើយនឹង7ជាតិរួចទៅរួចពីខ្ទើយទៅកើតស្រីទេពអប្សរនៅឋានតាវតឹងរួចទៅកើតជាស្រីស្រីស្រី6ជាតិក្នុងជាតិទី7នឹងបានកើតជាទេវបុត្រណាទេវបុត្រនឹងទេវតាប្រុសនឹងមានរិទ្ធច្រើនដល់ដំក្នុងពួកទេវតានឹងសាធុទានកើតជាស្រីទេពអប្សរបន្តបន្តគ្នាដែលជាមហេសីរបស់សកទេវរាជនឹង5ជាតិស្ដាប់ជាបន្តប្រវត្តិរបស់នាងរុចាដែលជាធីតារបស់ព្រះបាទអង្គតិបាននឹករលឹកជាតិឃើញក្នុង7ជាតិមុនគឺមុននឹងបានទៅកើតជាទេពអប្សរដែលកើតជាអ្នកប្រព្រឹត្តធ្វើនៅអំពើបាបហើយកើតជាអ្នកប្រព្រឹត្តធ្វើនៅអំពើបុណ្យហើយត្រូវទទួលផលបាបក្នុងនរកនឹងកើតជាសត្វរហូតមកកើតជាមនុស្សខ្ទើយគ្រប់7ជាតិហ្នឹងបានកើតជាស្រីទេពអប្សរដែលជាមហេសីនៃសកទេវរាជហើយក្រោយមកស្ថិតនៅក្នុងសភាពដដែលជាមហេសីរបស់ព្រះឥន្ទ្រនឹងទៀតបានបន្តបន្តគ្នាមក5ជាតិជាស្រីទេពអប្សរហ្នឹងជាតិទី6បានកើតមកជានាងរុចាហើយមួយជាតិទៀតជាគម្រប7ហ្នឹងនឹងបានទៅកើតជាទេវបុត្រមានសក្តិធំសូមអនុមោទនាស្ដាប់ជាបន្តហើយនាងរុចាហ្នឹងក៏បានពោលបន្តទៅទៀតថាប្រុសណាប្រាថ្នាឲ្យបានជាភេទប្រុសរាល់រាល់ជាតិប្រុសណាប្រាថ្នាឲ្យបានជាភេទប្រុសរាល់រាល់ជាតិត្រូវវាប្រពន្ធបុគ្គលដតីដូចជាបុគ្គលអ្នកមានជើងលៀងហើយវាបង់នៅភក់ដូច្នោះស្ត្រីណាប្រាថ្នាឲ្យបានជាប្រុសរាល់រាល់ជាតិត្រូវគោរពប្តីដូចជាពួកស្រីអប្សរជាអ្នកបម្រើគោរពព្រះឥន្ទ្រដូច្នោះបុគ្គលណាចង់បានភោគៈជាទិព្វអាយុយោនិងសុខជាទិព្វត្រូវវាបង់អំពើបាបទាំងឡាយប្រព្រឹត្តសុចរិតធម៌ទាំង3យ៉ាងស្ត្រីក្តីបុរសក្តីជាអ្នកមិនធ្វេសប្រហែសដោយកាយវាចាចិត្តមានប្រាជ្ញាជាគ្រឿងពិចារណាឈ្មោះថាកើតមកដើម្បីប្រយោជន៍របស់ខ្លួនពួកមនុស្សណានីមួយក្នុងជីវលោកជាអ្នកមានយោមានភោគៈបរិភោគទាំងអស់ពួកមនុស្សទាំងនោះបានសន្សំកម្មល្អហើយក្នុងកាលមុនដោយឥតសង្ស័យសត្វទាំងអស់ជាច្រើនសុទ្ធតែមានកម្មចាស់ជារបស់ខ្លួនបបិទ្ធព្រះសម្មតិទេពសូមព្រះអង្គទ្រង់ត្រេះរិះរឿយរឿយដោយព្រះអង្គឯងចុះបបិទ្ធព្រះអង្គជាធំជាងជនស្ត្រីទាំងឡាយណារបស់ព្រះអង្គប្រកាសស្មើដោយស្ត្រីអប្សរមានខ្លួនប្រដាប់ហើយបិទបាំងដោយបណ្ដាញមាសតើស្ត្រីទាំងនោះរបស់ព្រះអង្គមានអ្វីជាហេតុព្រះរាជកញ្ញាព្រះនាមរុចាញ៉ាំងព្រះបាទអង្គតិជាព្រះបិតាឲ្យត្រេកអរយ៉ាងដូច្នេះឯងនាងជាអ្នកមានវត្តល្អមានផ្លូវ
ល្អបានប្រាប់ផ្លូវសុគតិដល់ព្រះបិតាដូចជាបុគ្គលប្រាប់ផ្លូវដល់មនុស្សវង្វេងនាងបានសម្ដែងនៅសុចរិតធម៌ហើយមិនត្រឹមតែប៉ុណ្្នឹងទេទៀតនាងរុក្ខាបានអធិដ្ឋានឲ្យដល់ទេវតាប្រអិនប្រព្រំមានរិទ្ធជួយដែលជាសពរស់ហ្នឹងមកជួយដោះទិដ្ឋិបិតាហ្នឹងគាត់គ្រាន់តែត្រេកអរទេតែទិដ្ឋិគាត់មិនទាន់បានលះបង់ទេណាទិដ្ឋិច្រើនណាស់ដែលទៅជួបបាបប្រមិតត្រឹមតែមួយយប់ទៀតជួបបាបប្រមិតត្រឹមតែមួយយប់ទិដ្ឋិហ្នឹងសម្បើមឡើងតែហ្មងទៀតលហើយអធិដ្ឋានទៀតក្នុងចិត្តអធិដ្ឋានទេវតាប្រអិនប្រព្រំណាក៏បានដែរដែលជាសមាទិដ្ឋិសូមជួយដោះនៅមជ្ឈាទិដ្ឋិរបស់ព្រះបាទឥទេហៈជាបិតារបស់ខ្ញុំម្ចាស់ដោយអំណាចនៃសុចរិតកម្មដោយអំណាចនៃកុសលបុណ្យបារមីដែលព្រះនាងរុក្ខាបានបំពេញមកដោយសាវកបារមីញាណដែលបានបំពេញរាប់ជាតិជាអណេកមកតាំងតពីសាសនាព្រះសម្មាសម្ពុទ្ធបតមុត្រៈក្នុងកាលនោះព្រះអានន្ទមានព្រះនាមសុមនៈត្រូវជាប្អូនព្រះសម្មាសម្ពុទ្ធបតមុត្រៈបង្កើតទេគ្រាន់តែមេត្តាផ្សេងគ្នាទេមានព្រះនាមតាសុមនៈហើយបានទទួលពរអំពីប្របីដាបានឲ្យទានដល់ព្រះសម្មាសម្ពុទ្ធដែលជាព្រះម្ចាស់បងនិងព្រះភិក្ខុសង្ឃ100,000អង្គទាំងធ្វើអស់រយៈកាល3ខែព្រះអនន្តក្នុងកាលនោះហើយមានសេចក្តីជ្រះថ្លាប្រាថ្នាឯកតតកៈនឹងទាំងមានពុទ្ធុបថាមួយអង្គនឹងដែលជាអ្នកជួយឲ្យព្រះអនន្តក្នុងកាលនោះទ្រង់ព្រះនាមថាសុមនៈនឹងជួយឲ្យបានជួបព្រះសម្មាសម្ពុទ្ធពុទ្ធុបថានឹងជួយឲ្យបានទៅអរតនីព្រះសម្មាសម្ពុទ្ធដើម្បីថ្វាយទានណាបិតាមិនចង់ឲ្យទេដល់ទៅព្រះសុមនៈជាបុត្រនេះជាបុត្រនេះថាប្របិតាថាប្រទានពួរឲ្យបុត្រហើយឥឡូវមិនត្រូវលេបសម្ដីទេបុត្រសុំធ្វើបុណ្យជាមួយព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃទៅបិតាថាអញ្ចឹងទៅអរតនីព្រះសម្មាសម្ពុទ្ធខ្លួនឯងទៅបានទៅទៅសួរភិក្ខុសង្ឃនោះភិក្ខុសង្ឃអត់ហ៊ានទៅអរតនីព្រះអង្គនេះព្រោះព្រះអង្គនៅក្នុងប្រគុណកត់ណាបានសួរថាមានភិក្ខុណាចិត្តដិតតែមានភិក្ខុជាពុទ្ធុបថាភិក្ខុជាពុទ្ធុបថាក្នុងកាលនោះទ្រង់ព្រះនាមសុមនៈដែរចឹងសុមនៈបានសុមនៈនឹងមិនឯអង្គទេតែមុជចុះទៅក្នុងដីងើបកណ្ដាលប្រគុណកត់ទូលរឿងនឹងដល់ព្រះរាមានុភិកព្រះរាមានុភិកឲ្យក្រាលនិស័យតនៈនៅខាងសម្យាប្រគុណកត់នឹងបានឲ្យសុមនៈរាជបុត្រនេះដែលត្រូវជាប្អូនប្អូនបង្កើតរបស់ព្រះអង្គតែក្រណមេត្តាផ្សេងគ្នាហ្នឹងបានចូលគាល់ស្វាយបង្គំសុំអរតនីព្រះអង្គដើម្បីធ្វើទេហ្នឹងព្រះអង្គក៏ទ្រង់ទទួលហើយចាប់ពីនឹងមកគឺថាពេញចិត្តនឹងសុមនៈពុទ្ធុបថាសុមនៈភេរៈនេះហើយដល់ក្រោយមកទូលសួរព្រះអង្គពីសុមនៈភេរៈហ្នឹងទៅបានដឹងថាជាតំណែងពុទ្ធុបថាហ្នឹងក៏តាំងចិត្តប្រាថ្នាដើម្បីជាពុទ្ធុបថានៃព្រះសម្មាសម្ពុទ្ធរឿងព្រះអនន្តពីរោះវែងឆ្ងាយណាស់ទាំងព្រះអនន្តហ្នឹងហើយជាចក្ខុរបស់យើងដែលមានព្រះត្រៃបិដកមកហ្នឹងព្រះអនន្តហ្នឹងចាំបានសង្កេយនីព្រះត្រៃបិដកហ្នឹងមកហ្នឹងណាហើយក្នុងកាលនោះដែលនៅជាព្រះនាងរុក្ខាហ្នឹងបានអធិដ្ឋានសូមឲ្យទេវតាប្រអិនប្រព្រំអង្គណាក៏បានដែរសូមជួយមកដោះចិត្តបិដារបស់ខ្ញុំម្ចាស់ហ្នឹងក្នុងកាលនោះបានជាព្រះបរមពុរិស័ទព្រះអង្គនៅក្នុងព្រហ្មលោកឈ្មោះនេរតៈព្រំមានមេត្តាករណាណាស់បានជ្រាបសេចក្តីនេះដែលនាងរុក្ខាបានអធិដ្ឋានហើយនឹងក៏បានយាងពីព្រហ្មលោកមកក្នុងភាពជាអ្នកបួសក្នុងភាពជាអ្នកបួស
ណាហើយក៏បានសំដែងនៅប្រធัวពីរោះណាសំដែងអំពីឋាននរកនឹងយ៉ាងម៉េចយ៉ាងម៉េចទៀតសំដែងពីរោះទាំងនៅក្នុងបិដកនេះខ្ញុំកណ្ដាលខ្ញុំបាទនឹងអានប្រកេនគុណចាស់ជួនញាតិញោមណានៅថ្ងៃស្អែកវត្តឧណាឡោមជាបន្តហើយនឹងជាប់ហើយមានប្រជាដកជាបន្តទៀតថ្ងៃសៅរ៍ថ្ងៃអាទិត្យទាំងណាជាបន្តទៅនៅ2ថ្ងៃទៀតសៅរ៍អាទិត្យណាទាំងហើយសិភៅបានដឹកមកដែរសិភៅទាំងមកដល់ហើយទេណាអញ្ចឹងជួយយកចែកទៅជួងញាតិញោមខាងក្នុងមកញាតិញោម4 10នាក់ទៅយើងយកចែកទៅហើយនៅខ្សែទីនឹងទៀតសូត្រធម៌ជាមួយលោកគ្រូហើយនៅខាងក្រៅទៀតក៏ចែកទៀតទៅណាគណៈតាមសូមនមស្ការថ្វាយបង្គំព្រះចំបីនៃព្រះត្រៃរតន៍ដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរពងពោះលើសលោកដោយសេចក្តីគោរពកោតខ្លែងនិងស្ញប់ញែងនៅក្រៃលែងនឹងសូមនមស្ការថ្វាយបង្គំដល់ពងពោះចំណាស់ចំពោះសម្ដេចព្រះសង្ឃរាជដែលប្រកបដោយបតីករណាអនុគ្រោះដល់ពុទ្ធបរិស័ទទាំងអស់គ្នានៅក្នុងការសិក្សារៀនសូត្រនៃវត្តឧណាឡោមនេះដើម្បីជាកិត្តិយសក្នុងពុទ្ធសាសនាដែលពុទ្ធបរិស័ទទាំងអស់បានអាស្រ័យទីសេនាសនៈដល់ប្រសើរសិក្សារៀនសូត្រប្រធមនឹងសូមនមស្ការថ្វាយបង្គំកណ្ដាគុណចាស់គ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីគោរពកោតក្រែងនឹងជ្រះថ្លាក្នុងចិត្តបានកណ្ដាគុណចាស់ប្រព្រឹត្តបរិបត្តិល្អខ្លាចបាបខ្មាស់បាបហើយនឹងជាស្រែបន់ដល់ប្រសើររបស់ខ្ញុំកណ្ដាជាបាសកនាសិកាទាំងអស់គ្នាសូមជ្រះថ្លាពុះញាតញោមសីប្រុសទាំងអស់ដែលយកចិត្តទុកដាក់ស្ដាប់ព្រះធម៌និងសិក្សាព្រះធម៌សូមមានសេចក្តីព្យាយាមបន្តទៅចុះក្នុងការសិក្សានៃព្រះពុទ្ធវចនៈទោះជាត្រូវបរិបត្តិព្រះធម៌ដោយសមថៈឬដោយវិបស្សនាយ៉ាងណាក៏កំបោះបង់ចោលពុទ្ធវចនៈការស្ដាប់ការសិក្សាព្រះធម៌សូមឲ្យមានការចម្រើនទៅនៅក្នុងពុទ្ធវចនៈអ្វីៗវាសំខាន់ត្រង់ចិត្តរបស់យើងទេមិនមែនការសិក្សាពុទ្ធវចនៈនឹងឯងជាគ្រឿងកង្វល់ជាគ្រឿងខាតបង់ក្នុងការបរិបត្តិធម៌នោះឡើយមិនមែនត្រឹមតែមិនជាគ្រឿងកង្វល់មិននាំឲ្យខាតបង់ទេព្រះពុទ្ធវចនៈនេះថែមទាំងជ្រោមជ្រែងប្រាជ្ញាស្មារតីដំណើរផ្លូវនោះគឺយើងបានផ្ទៀងផ្ទាត់ទៅនឹងព្រះពុទ្ធឯកាប្រហែលដូច្នេះបានជាក្នុងសម័យពុទ្ធកាលពុទ្ធបរិស័ទស្ដាប់ព្រះសាសនាអវាទានុសាសនីដោយច្រើនម៉ឺនសែនលានរូបទាំងអ្នកច្រើនណាស់ទាំងមនុស្សទាំងទេវតាបានស្ដាប់ព្រះធម៌ហើយបានសម្រេចនៅសោតាបត្តផលជាដើមនឹងប្រយោជន៍នៃការស្ដាប់ព្រះធម៌យើងស្ដាប់យើងសិក្សាទៅយើងយល់ដឹងនឹងបានជាព្រះអង្គសម្ដែងថាសុសោសង្ឃលពតេបញ្ញាស្ដាប់ដោយគោរពស្ដាប់ដោយល្អរមែងបានចម្រើននៅបញ្ញាណាមានសំណាក់បរិបត្តិខ្លះដែលយើងគួរពិចារណាទៀតមិនឲ្យសិក្សាបត្រៃបិដកទៅទៀត
មិនឲ្យអានគម្ពីរវិសុទ្ធិមគ្គនោះទៅទៀតគឺឲ្យអង្គុយបប្រតិបត្តិធម៌ហ្នឹងដើម្បីបានឃើញធម៌ហ្នឹងដោយខ្លួនឯងតែម្ដងហ្នឹងក៏មានកលែងខ្លះហើយក៏មានអ្នកជឿតាមពាក្យហ្នឹងក៏ច្រើនដែរនេះគ្រាន់តែជាបទពិចារណាទេវិហេតុអីបានជាទៅតោះឬក៏មិនទុកឱកាសឲ្យខ្លួនឯងបានទទួលពាក្យទូមានព្រានប្រដៅរបស់ព្រះហើយជាពាក្យទូមានព្រានប្រដៅរបស់លោកគ្រូអាចារ្យនោះមិនក៏យើងចេះទទួលបានណាហ្នឹងខ្វះការគិតពិចារណាហើយណាមួយវាទៅតាមការខ្សែគប់ការដឹកនាំនឹងឯងចឹងមើលប្របាទអង្គតេទៅជួបអាចេលកៈឈ្មោះគុណៈគុណាជីវៈហ្នឹងទៅតែមកយប់ហ្នឹងគឺមកវិញមិឆាតិធិដល់ក្រៃលែងចឹងបានបុត្រីដ៏ល្អល្អះនាមនាងរុចាចឹងនាងរុចាហ្នឹងគឺបានមកជាព្រះអនន្តចឹងណាពីជាតិកំណើតរបស់នាងរុចាណាណាណាគឺណាដែលក្នុងបីដកហ្នឹងបានសម្ដែងប្រាប់អំពីជាការចាំជាតិទៀតការចាំជាតិហ្នឹងណាមានណាកុសលណាដែលខ្ញុំម្ចាស់បានធ្វើហើយក្នុងក្រុងកៅសំពីកុសលនោះតាមមកឲ្យផងខ្ញុំម្ចាស់ចតេចាអត្តភាពជាទេពធីតានោះនឹងអន្តលទៅហើយក្នុងទេវលោកនិងមនុស្សលោកបើពិតមហារាជខ្ញុំម្ចាស់ដែលគេធ្វើសក្ការៈបូជាជានិច្ចអស់ជាតិទាំងឡាយ7តែខ្ញុំម្ចាស់នឹងមិនរួចហើយចាភាពជាស្ត្រីអស់កតេ6នេះបបិទ្ធព្រះសម្មតិទេពក្នុងកតិជាគម្រប7ខ្ញុំម្ចាស់នឹងកើតជាទេវបុត្រប្រុសជាទេវបុត្រមានរិទ្ធិច្រើនដ៏ឧត្តមក្នុងពួកទេវតាក៏ក្នុងថ្ងៃនេះនាងទេពកញ្ញាទាំងឡាយនៅកំពុងតែក្រងផ្កាជាផ្ទាំងក្នុងនន្ទវ័នទេវបុត្រឈ្មោះជាវៈជាស្វាមីរបស់ខ្ញុំម្ចាស់នោះកំពុងទទួលកំរងផ្កាដើម្បីខ្ញុំម្ចាស់16ឆ្នាំក្នុងជាតិរបស់ខ្ញុំម្ចាស់នេះហាក់ដូចជាកាលតិបនោះមួយរំពេចមួយយប់មួយថ្ងៃតិបនោះជា100ឆ្នាំរបស់មនុស្សកម្មទាំងឡាយរមែងអន្តោលតាមអស់ជាតិជាអសង្ខ័យដូចនេះឯងតបិតថាកម្មល្អក្តីលាមកក្តីមិនវិនាសទេណានាងរុចានឹងគឺជាទូអង្គព្រះអនន្តពីជាតិមុនទៀតណាដូចដែលកណាមគុណចាស់ញាតិញោមបានស្ដាប់ពីម្សិលមិញហ្នឹងជ្រាបហើយអំពីបាបកម្មដែលធ្វើក្នុងជាតិមុន7ជាតិមុន7ជាតិមុនគឺ7ជាតិមុននឹងបានកើតទៅជាទេពធីតាដែលជាមហេសីរបស់ព្រះអិនទាំងណាហ្នឹង7ជាតិមុនហ្នឹងបានប្រព្រឹត្តនៅអាណាចារណាដោយកើតជាកូនជាងមេះហ្នឹងបានប្រព្រឹត្តខុសលើភរិយាអ្នកដតីហ្នឹងតែបាបហ្នឹងវាអត់តន់ឲ្យផលកើតមកជាមនុស្សមួយជាតិទៀតជាអ្នកមានដល់ស្ដុកស្ដំណាណាហើយក្នុងជាតិនឹងបានធ្វើបុណ្យច្រើនណាដល់ទៅពេលហ្នឹងបុណ្យហ្នឹងអត់ទាន់បានឲ្យផលទៀត
បាបដែលធ្វើពីជាតិមុនឲ្យផលមកដល់ជាតិទី3នឹងធ្លាក់រោរវៈនរកហើយបានទី4កើតមកជាពុពេទី5កើតមកជាស្វាទី6កើតមកជាគោហើយដល់ទៅទី7កើតមកជាខ្ទើយហ្នឹងអញ្ចឹងរួចពីនឹងមកបានបន់ឲ្យផលកើតនៅឋានតាវតឹងហ្នឹងគឺជាទេពធីតាណាទេពធីតាហើយពេលហ្នឹងទេពធីតានឹងចាំជាតិតទៅមុខទៀតនេះទៀតចាំជាតិតទៅទៀតនេះណារាប់ពីទេពធីតានឹងមួយមករួចទៅទេពធីតាទៀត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 5ជាតិទៀតណារួចបានចុតិពីទេពធីតានឹងណាដែលជាមហេសីរបស់ព្រះឥន្ទ្រនោះណាចុតិមកនឹងជាតិទី6ណាចាប់ពីទេពធីតាមកហ្នឹងជាតិទី6ហ្នឹងគឺកើតជានាងរុចានេះណាហ្នឹងដែលថាបបិទ្ធមហារាជខ្ញុំម្ចាស់ដែលគេធ្វើសក្ការៈបូជាជានិច្ចអស់ជាតិទាំងឡាយ7តែខ្ញុំម្ចាស់នឹងមិនរួចហើយចាកភៀសជាស្ត្រីអស់កតិ6គឺអស់កំណើត6នៅជាស្រីហ្នឹងចឹងហ្នឹងត្រឹមនាងរុចាហ្នឹងទី6ហ្នឹងបបិទ្ធព្រះសម្មតតេតក្នុងកតិជាគម្រប7ខ្ញុំម្ចាស់នឹងកើតជាទេវបុត្រប្រុសជាទេវបុត្រមានឫទ្ធិច្រើនដ៏ឧត្តមក្នុងពួកទេវតាគឺបន្ទាប់អំពីនាងរុចានឹងអស់ជីវិតទៅនឹងគឺត្រូវកើតជាទេវបុត្រហើយការដែលដឹងអនាគតអញ្ចឹងមិនមែនទៅតែដឹងនៅពេលនាងរុចានេះទេដឹងតាំងពីខ្លួនឯងទៅកើតជាទេពអប្សរម្លេះណាជាទេពធីតានៅទេវលោកម្លេះណាហ្នឹងហើយបានបញ្ជាក់ថាក្នុងថ្ងៃនេះនាងទេពកញ្ញាទាំងឡាយនៅកំពុងតែក្រងផ្កាជាផ្ទាំងក្នុងនន្ទវ័នទេវបុត្រឈ្មោះជិវៈនឹងហៅទៅលើព្រះស្វាមីណាចឹងណាជាស្វាមីរបស់ខ្ញុំម្ចាស់នោះកំពុងទទួលកំរងផ្កាណាគឺស្វាមីនៅទេវលោកឯនោះឯងហើយស្រីទេពអប្សរទេពធីតាទាំងឡាយហ្នឹងក៏កំពុងតែក្រងផ្កាថ្វាយដល់ព្រះស្វាមីនៅឯឋានតាវតឹងឯនោះហើយខ្លួនឯងចុតិមកកើតជាមនុស្សនេះនាងរុចាហ្នឹងទើបតែអាយុ16ឆ្នាំទេទៀត16ឆ្នាំក្នុងជាតិរបស់ខ្ញុំម្ចាស់នេះថាដូចជាកាលទេពនោះមួយរំពេចគឺបានដឹងថាមួយផ្លេតនៅឋានតាវតឹងតែប៉ុណ្ណោះឯងព្រោះមួយយប់មួយថ្ងៃនៅឋានទេពនោះវាជា100ឆ្នាំរបស់មនុស្សឥឡូវមនុស្សទើបតែ16ឆ្នាំវាមកផ្លេតអញ្ចឹងទេវបុត្រដែលជាស្វាមីឯនោះនៅទេវលោកឯនោះកំពុងតែទទួលផ្កាហើយនាងនឹងចុតិមកផ្លេតចាត់ទុកថាមកផ្លេតនៅទេវលោកអញ្ចឹងតែ6ដល់10ឆ្នាំមនុស្សហ្នឹងណាហើយបាននាងរុចានឹងសម្ដែងថាប្រុសណាប្រាថ្នាឲ្យបានភេទជាប្រុសរាល់ជាតិត្រូវវាប្រពន្ធបុគ្គលដតីដូចជាបុគ្គលអ្នកមានជើងលៀងហើយវាបង់នៅភក់ដូច្នោះណាហ្នឹងហ្នឹងបើចង់ជាប្រុសទៅរហូតកុំឲ្យកើតទៅជាស្រីហ្នឹងតាល់តែវាចាកាមេសុមិឆាចាទៀតណាកុំឲ្យប្រព្រឹត្តខុសក្នុងកាមហ្នឹងហើយស្ត្រីណាប្រាថ្នាឲ្យបានជាប្រុសរាល់ជាតិត្រូវគោរពស្វាមីដូចជាពួកស្រីអប្សរជាអ្នកបម្រើគោរពព្រះឥន្ទ្រដូច្នោះ
បុគ្គលណាចង់បានភោគៈជាទិព្វអាយុយសនិងសុខជាទិព្វត្រូវវាបង់អំពើបាបទាំងឡាយប្រព្រឹត្តសុចរិតធម៌3យ៉ាងណាកាយសុចរិតវចីសុចរិតមโนសុចរិតស្ត្រីក្តីបរោះក្តីជាអ្នកមិនធ្វេសប្រហែសដោយកាយវាចាចិត្តមានប្រាជ្ញាជាគ្រឿងពិចារណាឈ្មោះថាកើតមកដើម្បីប្រយោជន៍នៃខ្លួនពួកមនុស្សណានីមួយក្នុងជីវលោកណាដែលមានជីវិតរស់នៅណាជាអ្នកមានយសមានភោគៈបរិបូរទាំងអស់ពួកមនុស្សទាំងនោះបានសន្សំនៅកម្មល្អហើយក្នុងកាលមុនដោយឥតសង្ស័យសត្វទាំងអស់ជាច្រើនសុទ្ធតែមានកម្មចាស់ជារបស់ខ្លួនណាហ្នឹងណាសុទ្ធតែមានកម្មជារបស់ខ្លួនទាំងកម្មដែលបានធ្វើហើយទទួលផលក្នុងបច្ចុប្បន្នជាដើមនឹងចឹងទៅកម្មដែលកំពុងធ្វើក៏នឹងត្រូវឲ្យផលតទៅពីព្រោះសត្វលោកយើងវាអត់មានអំណាចអីរៀបចំផលវិបាកឲ្យខ្លួនឯងទេវានៅលើកម្មជាបច្ច័យយើងក៏គួរតែពិចារណាឲ្យឃើញសភាពនៃជីវិតនេះដែលមិននៅក្នុងអំណាចរបស់យើងផងតែដើម្បីឲ្យយើងសង្វេគខ្លះកុំឲ្យចេះតែរឹងរូសដោយមានអ្នកពេកយើងអត់មានអំណាចកុំចាស់កុំឈឺកុំស្លាប់អីបានទេឃើញណាដូច្នេះអ្វីអ្វីផ្សេងផ្សេងទៀតគឺវាអត់មែននៅក្នុងអំណាចរបស់យើងទេតែវាអាចកើតឡើងបានគឺវាពិតជាមានបច្ច័យអាហ្នឹងដែលយើងត្រូវយល់ចឹងទៅបានឃើញថាដំណើរជីវិតនេះវាមានអំណាចអ្វីដតីវាមិនមែនជាយើងទេដល់តែយើងសិក្សាមែនទេទៅសត្វបុគ្គលអត់មានទេមានតែផលរបស់បច្ច័យតែប៉ុណ្ណោះណាបបិទ្ធព្រះសម្មតិទេសូមព្រះអង្គទ្រង់ត្រេះរិះរឿយរឿយដោយព្រះអង្គឯងចុះបបិទ្ធព្រះអង្គជាធំជាងជនស្ត្រីទាំងឡាយណារបស់ព្រះអង្គប្រកាសស្មើដោយស្រីអប្សរមានខ្លួនប្រដាប់ហើយបិទបាំងដោយបណ្ដាញមាសតើស្ត្រីទាំងនេះរបស់ព្រះអង្គមានអ្វីជាហេតុព្រះរាជកញ្ញាព្រះនាមនាងរុចាញ៉ាំងព្រះបាទអង្គតេជាព្រះបិតាឲ្យត្រេកអរយ៉ាងនេះដូច្នេះឯងនាងជាអ្នកមានវត្តល្អបានប្រាប់ផ្លូវសុគតិដល់ព្រះបិតាដូចបុគ្គលប្រាប់ផ្លូវដល់មនុស្សវងវែងបិតាគ្រាន់តែត្រេកអរទេប៉ុន្តែនៅមានការយល់ខុសនៅឡើយទេត្រេកអរត្រង់ដែលថាកូនស្រីនឹងចេះពោលធัวចេះសំដែងធัวណាទឹកចិត្តដែលប្រព្រឹត្តទៅជាបិតាស្រឡាញ់កូនស្រីនោះក៏ត្រេកអរទេហើយនាងរុចាអន្តះសាក្នុងចិត្តមានបំណងចង់ដោះនៅទិដ្ឋិដ៏អាក្រក់លាមករបស់បិតានឹងទៅនឹកបួងសួងក្នុងចិត្តណាមានទេវតាប្រអិនប្រព្រំណាដែលអាចយាងចុះមកជួយដោះនៅទិដ្ឋិដ៏អាក្រក់លាមករបស់បិតាបានណាសូមឲ្យយាងមកនឹកដល់ពពួកទេវតាទៀតណាណាដល់ទៅពេលនោះណាណាដល់ពេលនោះបានព្រះបរមពុរិស័ទដែលបដិសន្ធិនៅក្នុងព្រហ្មលោកទ្រង់ជានិរតៈព្រហ្មទាំងបានជ្រាបហេតុការទាំងអស់នឹងដោយបតីមេត្តាករណាអនុគ្រោះក៏បានយាងមកក្នុងភេទជាអ្នកបួសទាំងនិមិត្តព្រះអង្គជាអ្នកបួសចុះមកណាគ្រានោះនិរតៈព្រហ្មមកពីព្រហ្មលោកមកកាន់កន្លងជារបស់មនុស្ស
ប្រមាលមើលចម្ពុះទ្វីបក៏បានឃើញព្រះបាទអង្គតៈលំដាប់នោះនេរតៈព្រំស្ថិតនៅឯដោអាកាសក្នុងប្រាសាទខាងមុខនៃព្រះបាទវិទេហៈនាងរុចាបានឃើញនេរតៈព្រំនោះដែលមកដល់ហើយក៏ថ្វាយបង្គំនេរតៈព្រំដែលនិមិត្តខ្លួនជាឥសីណាគ្រានោះព្រះរាជាមានព្រះហឫទ័យតក់ស្លុតក៏ចុះអំពីអាសនៈហើយសាកសួរនេរតៈព្រំតើត្រាស់ព្រះបន្ទូលដូច្នេះថាលោកមានវណ្ណៈពោសម្បល់ដូចទេវតាញ៉ាំងទឹកទាំងអស់ឲ្យភ្លឺដូចជាព្រះច័ន្ទតើលោកទៅនឹងមកអំពីទីណាយើងសួរហើយលោកចូលប្រាប់នាមនឹងកោតមនុស្សទាំងឡាយក្នុងមនុស្សសលោកតើកបីស្គាល់នៅលោកដូចម្តេចបានណាព្រះបរមពុរិស័ទក៏បានឆ្លើយតបជានេរតៈព្រំទានជាព្រះព្រំអាត្មាភាពទៅនឹងមកអំពីព្រំមលោកក្នុងកាលឥឡូវនេះញ៉ាំងទឹះទាំងអស់ឲ្យភ្លឺដោយព្រះច័ន្ទអាត្មាភាពដែលព្រះអង្គសួរហើយនឹងទូលនាមនឹងកោតថាមនុស្សទាំងឡាយស្គាល់អាត្មាភាពថាឈ្មោះនេរតៈជាកស្សបៈកោតព្រះជាក៏បានសួរតទៅទៀតសន្តានរបស់លោកប្រកាសយ៉ាងណាផងលោកកំពុងដើរក្តីកំពុងឈួរក្តីឯដល់អាកាសផងនេះមានសភាពជាអស្ចារ្យបបិទ្ធនេរតៈខ្ញុំសូមសួរសេចក្តីនេះនឹងលោកតើរិទ្ធរបស់លោកនេះមានដោយហេតុអ្វីព្រះបរមពុរិស័ទនេរតៈព្រំក៏បានឆ្លើយថាសច្ចៈមួយធម៌មួយតមៈមួយចាគៈមួយគុណធម៌នេះអាត្មាភាពបានសាងមកហើយអំពីចិត្តមុនអាត្មាភាពមានសន្ទុះចិត្តទៅតាមប្រាថ្នាបានព្រោះធัวដែលអាត្មាភាពសែបល្អហើយនោះឯងធัว4សច្ចៈគឺពិតពាក្យពិតអញ្ចឹងទៅហើយធម្មៈគឺកុសលកុសលធัวអញ្ចឹងទៅកុសលកម្មបត្តិនោះតមៈការអប់រំទូលមានចិត្តចាគៈការលះបង់ទៀតណានេះពោល7ហេតុដែលនាំឲ្យបានទៅកម្មទេវលោកព្រំមលោកនោះព្រះអង្គបានសម្រេចឈានទៅកម្មព្រំមលោកទាំងណាព្រះជាប្របានអង្គតៈក៏បានមានព្រះរាជអង្គការបន្តថាឥឡូវនេះលោកប្រាប់ការសម្រេចនៃបុណ្យជារបស់អស្ចារ្យហើយបើពិតនេរតៈប្រសិនបើដូចជាលោកពោលយ៉ាងនេះមែនខ្ញុំសូមសួរសេចក្តីនេះនឹងលោកទៀតបើខ្ញុំសួរហើយសូមលោកឆ្លើយដោយប្រពៃចោះព្រះបរមពុទ្ធសាសន៍ក៏បានពោលឡើងទៅបើពិតព្រះរាជាជាភូមិបាលព្រះអង្គធ្វើសេចក្តីសង្ស័យណាសូមទ្រង់សួរអាត្មាចោះអាត្មាភាពជាប្រយោជន៍របស់ព្រះអង្គហើយអាត្មាភាពនឹងញ៉ាំងព្រះអង្គឲ្យដល់នូវភាពជាអ្នកមិនមាននៅសេចក្តីសង្ស័យដោយនៃដោយញៀននិងដោយហេតុទាំងឡាយព្រះរាជាក៏ត្រាស់ថាបបិទ្ធនេរតៈខ្ញុំសូមសួរសេចក្តីនេះនឹងលោកបបិទ្ធនេរតៈខ្ញុំសួរហើយលោកកំពូលមុសាវាទឡើយនរជនបានសួរថាទេវតាមានឬមេដាបិតាមានឬបរលោកមានឬព្រះព្រំក៏បានឆ្លើយនរជនបានពោលថាទេវតាមានមេដាបិតាមានបរលោកមាន
ណាគឺមេត្តាបិតាមានគុណណាបរលោកហ្នឹងមានអ្នកដែលឆ្លាប់ពីលោកនេះទៅទៅកាន់បរលោកហ្នឹងពួកជនជាអ្នកជាប់ក្នុងកាមជាអ្នកវង្វេងប្រកបដោយមោហៈរមែងមិនបានដឹងនៅបរលោកឡើយព្រះជាក៏ត្រាស់ថាបបិទ្ធនិរតៈប្រសិនបើលោកជឿថាលំនៅនៃជនទាំងឡាយដែលស្លាប់ទៅហើយមានក្នុងបរលោកមែនលោកចូលឲ្យកហបណៈ50ដល់ខ្ញុំក្នុងលោកនេះចុះខ្ញុំនឹងសងកហបណៈទៅជា1000ដល់លោកក្នុងបរលោកវិញណាព្រះបាទអង្គតេហ្នឹងដឹងថានិរតៈព្រំហ្នឹងគឺជាប្រព្រំអីប៉ុន្តែព្រះអង្គយល់ឃើញថាកើតនៅក្នុងលោកហ្នឹងអញ្ចឹងទៅមិនបានទៅពីលោកដតីអីទៅអញ្ចឹងទេវាអាចយល់ខុសអញ្ចឹងណាចឹងអាចយល់ឃើញថានរណាកើតនៅឯណាស្លាប់ទៅនៅហ្នឹងអញ្ចឹងទៅឬក៏យល់ឃើញដោយមិឆាទិដ្ឋិផ្សេងផ្សេងទៀតច្រើនណាស់ព្រោះដោយការត្រេះរិះដោយការនឹកគិតខ្លួនឯងអញ្ចឹងទៅដល់អញ្ចឹងទៅសួរបញ្ជាក់ព្រះបរមពុរិស័ទថាបើមនុស្សស្លាប់ទៅមានបរលោកអញ្ចឹងមែនតើព្រះអង្គជានិរតៈហ្នឹងគឺថាឲ្យកហបណៈមកខ្ញុំ50កហបណៈមកហើយចាំដល់ទៅបរលោកខ្ញុំសង1000កហបណៈវិញណានេះនិយាយហ្នឹងគឺចង់ដូចថាបើវាមានបរលោកអញ្ចឹងមែនណាខ្ជិលគ្នាជាតិនេះទៅសងបរលោកអីបានហើយបានព្រះបរមពុរិស័ទជានិរតៈព្រំក៏បានត្រាស់ឆ្លើយតបបកស្រាយនៅបញ្ហាហ្នឹងប្រសិនបើយើងដឹងនៅព្រះអង្គដ៏ចម្រើនថាមានសិលជាអ្នកដឹងនៅពាក្យសូមយើងនឹងឲ្យកហបណៈ500ដល់អ្នកដ៏ចម្រើនប៉ុន្តែបើអ្នកដ៏ចម្រើននោះជាមនុស្សអាក្រក់នៅក្នុងនរកតើបុគ្គលណានឹងទីរកហបណៈ1000ក្នុងបរលោកបានសំបីនៅក្នុងលោកនេះក្នុងលោកមនុស្សនេះបុគ្គលណាមិនមានធัวជាប្រកដីមានមេរយាទដ៏អាក្រក់លិមក់ជាអ្នកខ្ជិលជារអូសមានការងារអាក្រក់ពួកបណ្ឌិតក៏មិនបានឲ្យបុគ្គលនោះបុលត្រប់ទេព្រោះថាការបានត្រប់អំពីបុគ្គលមានប្រការដូច្នោះមិនមានឡើយសំបីតែនៅក្នុងមនុស្សសលោកហ្នឹងអ្នកខ្ជិលធ្វើម៉េចគេឲ្យខ្ជិលត្រប់ណាយ៉ាងណាមិញមនុស្សប្រព្រឹត្តអាក្រក់មនុស្សប្រព្រឹត្តធ្វើនៅអំពើបាបស្លាប់ទៅទៅនរករួចថាទៅសងគេក្នុងបរលោកមានស្អីសងគេនៅក្នុងនរកឯណោះពួកមនុស្សដឹងនៅបរោះថាជាអ្នកប៉ិនប្រសពមានព្យាយាមមានសិលជាអ្នកដឹងពាក្យស្មោមរមែងអញ្ជើញខ្លួនឯងដោយភោគៈទាំងឡាយថាអ្នកធ្វើការងារហើយក្បីសងយើងវិញណាតទៀតចឹងណា742តពីម្សិលមិញចឹងណាហ្នឹងព្រះបាទអង្គតតិហ្នឹងថាបើបរលោកនឹងមានមែនឲ្យខ្ញុំខ្ចី50កាបណៈមកចាំទៅបរលោកខ្ញុំសង1000ណាបានព្រះនិរតៈព្រំថាបានអីនឹងសង1000បើជាមនុស្សធ្វើបាបជាមនុស្សធ្វើអាក្រក់វាត្រូវទៅនរកឯណោះដូចជាមនុស្សនៅក្នុងលោកនេះអញ្ចឹងមនុស្សខ្ជិល
មានការងារអាក្រក់គឺគេមិនឲ្យខ្ចីប្រាក់ទេតែតែមនុស្សឧស្សាហ៍ព្យាយាមមានសិលស្មោះត្រង់នឹងគេឲ្យខ្ចីផងចឹងចាំធ្វើការបានប្រាក់សងយើងវិញហ្នឹងគេនៅក្នុងមនុស្សនេះក៏គេដឹងចឹងដែរណាដល់ចឹងទៅព្រះជាដូចថាអស់បដិភិនណាអស់ការឃ្លាវឆ្លាវចឹងទៅហើយចំណែកមហាជនវិញឃើញប្រព្រំនឹងរីករាយត្រេកអរណាស់ដឹងថាប្រព្រំនឹងមកជួយដោះទិដ្ឋិអាក្រក់របស់ព្រះរាជាហើយពពួកជននៅឆ្ងាយឆ្ងាយរាប់យោជស្ដាប់ឮសំឡេងព្រះធម៌របស់ព្រះបរមពុរិស័ទទាំងគ្រប់គ្នាទាំងអស់ដល់អញ្ចឹងទៅព្រះបរមពុរិស័ទណានិរតៈព្រំនឹងក៏បានសំដែងនៅនិរយកថាគឺពោលអំពីនរកដើម្បីបញ្ជាក់ប្រាប់ដល់ប្របាទអង្គតិហ្នឹងដើម្បីឲ្យដឹងថាវាអត់បាន1000កហបណៈសងវិញទេនៅនរកនោះកំអានតែថាបើមានតរលោកអញ្ចឹងឲ្យខ្ញុំខ្ចី50កហបណៈចាំទៅបរលោកខ្ញុំសង1000និយាយហ្នឹងនិយាយដូចថាចង់ចាញ់ខ្យាលណាអញ្ចឹងទៅព្រះបរមពុរិស័ទបានឱកាសហ្នឹងបានសម្ដែងបញ្ជាក់អំពីរឿងបុគ្គលមិឆាទិដ្ឋិបុគ្គលធ្វើបាបប្របាទអង្គតិហ្នឹងគិតទៅពីរឿងបរិភោគកាមគុណទៅណាហ្នឹងដែលបានមកជាឧរវេលកសបៈហ្នឹងព្រះអង្គទ្រង់ប្រោះក្នុងកាលនោះកាលព្រះអង្គនៅជានិរតៈព្រំទៀតប្រព្រឹត្តទៅដោយឧបេក្ខាបារមីទៀតដែលព្រះអង្គនៅជាប្រព្រំអញ្ចឹងមានបតីមេត្តាករណាអញ្ចឹងមែនប៉ុន្តែប្រព្រឹត្តទៅដោយឧបេក្ខាឃើញសត្វលោកប្រព្រឹត្តតាមកម្មអញ្ចឹងហើយបានមកជួយប្របាទអង្គតិដែលជាបីដារបស់ព្រះនាងរុចាព្រះបរមពុរិស័ទក៏បានសម្ដែងតទៅថាបបិទ្ធព្រះរាជាបើព្រះអង្គជយតឬចុតិចាអត្តភាពនេះទៅព្រះអង្គនឹងទួតឃើញខ្លួនព្រះអង្គដែលហ្វូងក្អែកកំពុងចឹកជញ្ជែងក្នុងនរកនោះព្រះអង្គគង់ក្នុងនរកដែលហ្វូងក្អែកខ្មាតនិងឆ្កែកំពុងទំពាស៊ីមានខ្លួនធ្លុះធ្លាយកំពុងហូរឈាមតើបុគ្គលណានឹងទៅទាកហបណៈ1000ក្នុងបរលោកពីព្រះអង្គបាននោះណាហ្នឹងតែនៅក្នុងបាបមិឆាទិដ្ឋិហ្នឹងបាបធ្ងន់ណាលាក់ទៅក្នុងនរកអញ្ចឹងបាន1000ណាសងគេនោះណាសេចក្តីងងឹតខ្លាំងរមែងមានក្នុងនរកនោះព្រះច័ន្ទនិងព្រះអាទិត្យក៏មិនមានបំភ្លឺទៅមិនបានណានរកនោះមានភាពងងឹតដល់ក្រាស់សពកាលមានសភាពគួរខ្លាចយប់ក៏មិនប្រកាសថ្ងៃក៏មិនប្រកាសណាដល់ទៅវាអត់មានពន្លឺព្រះអាទិត្យអញ្ចឹងមិនដឹងឯណាយប់ណាថ្ងៃវាមានតែភ្លើងនរករហូតអញ្ចឹងទៅនរណាជាអ្នកត្រូវការដោយទ្រពហើយក៏បីត្រាច់ទៅក្នុងនរកទៅទេ1000កហបណៈពីព្រះអង្គនោះឆ្កែក្ហមខ្មៅពពែលឆ្កែលឿងមានកាយធាត់ធំប៉ិនតម្រៃឆ្កែទាំងមានកម្លាំងតែងខំស៊ីនៅសត្វដែលចតិអំពីលោកនេះធ្លាក់ទៅក្នុងបរលោកខំដោយថ្មិញជាវិការៈនៃដែកឆ្កែក្នុងនរកថ្មិញដែកទាំងឆ្កែមែនទេណាវាឆ្កែនរកណាសត្វមានជីវិតណាកម្មនឹងបានរៀបចំឲ្យកើតសត្វនៅក្នុងនរកអញ្ចឹងទៀតខ្មាតខ្លួនប៉ិនតែសក់នោះយើងជាពុះសិតតែដែកទាំងហើយចូលចិត្តបើតែខួរក្នុងឆ្អឹងទៀតចាប់ហោះ
បែកឆ្អឹងបើកខួរក្នុងឆ្អឹងណានឹងយើងបានស្ដាប់ហើយនៅក្នុងនិមរាជជាដកនោះណាព្រះអង្គកាលនៅក្នុងនរកត្រូវពួកឆ្កែដល់កាចអាក្រក់នាំមកនៅសេចក្តីទុកខំស៊ីមានខ្លួនធ្លុះធ្លាយកំពុងហូរឈាមតើដណានឹងទៅទាកាបណៈ1000ក្នុងបរិលោកបានពួកនេយនៃរយិបាលឈ្មោះកាឡោបកាលៈណានេយនៃរយិបាលយើងហៅយមបាលណាមានឈ្មោះទៀតឈ្មោះកាឡោបកាលៈក្នុងនរកគួខ្លាចដល់ពលិកហ្នឹងយើងទៅជួបគាត់ហើយជាបច្ចាមិត្តតែងសម្លាប់ឬចក្រនរជនដែលធ្វើអំពើអាក្រក់ក្នុងកាលមុនដោយព្រួយនឹងលំពេងដែលសំលៀងមុតហើយជ្រឹបចក្រចក្រឬសូជ្រឹបព្រះអង្គកាលទៅក្នុងនរកត្រូវនាងនៃរយិបាលចក្រត្រង់ឃ្លាត្រង់ឆ្អឹងជំនីវះពោះខ្វោកមានខ្លួនធ្លុះធ្លាយមានឈាមហូរចេញតើនរណានឹងទីរោគនៅកហបណៈ1000ក្នុងបរិលោកបាននឹងព្រះបរមពុទ្ធសាសនាជាប្រព្រំសម្ដែងទៀតយើងកំថងសម័យកាលសប្ដងអត់មានទេវតាណាមកសម្ដែងខ្លួនប្រាប់ឥឡូវសម្ដែងហើយនេះណាយើងមានបុណ្យបានមកជួបរឿងរ៉ាវទាំងអស់ហ្នឹងឥឡូវហ្នឹងចឹងណាហើយយើងគិតថាម៉េចអូនេះនៅក្នុងព្រះបីដកទៅត្រៃបីដកហ្មងចឹងមិនមែនអត្ថកថាទេណាណាក្នុងនរៈនោះមានភ្លៀងបង្អោចោះជាអាវុធផ្សេងផ្សេងគឺលំពេងព្រួញលំពេងឆ្នែងកបីនិងច្បូកភ្លៀងអាវុធមានអណ្ដាតដូចជារងើកភ្លើងរមែងធ្លាក់លើក្បាលរន្ទះថ្មទៀតទៀះបាញ់សិតតែថ្មក្នុងនរៈមានរន្ទះហ៎ភូមិផានសិតតែថ្មរមែងបង្អោចោះលើបកុលអ្នកមានអំពើអាក្រក់ក្នុងនរកនោះមានខ្យល់ដ៏ក្តៅដែលអត់ត្រាំបានដោយកម្រព្រះអង្គដែលមានកម្មអាក្រក់រមែងមិនបានសេចក្តីសុខតិចតួយក្នុងនរកនោះឡើយតើនរណានឹងទទួលកាបណៈ1000ក្នុងបរិលោកពីព្រះអង្គនោះដែលក្តៅរាយជានិចស្ទុះទៅស្ទុះមកអត់មានទីពួនអញ្ចឹងព្រះអង្គស្ទុះទៅស្ទុះមកដែលនាយនៃរយិបាលទឹមនៅក្នុងរត់ណាទឹមយើងសពថ្ងៃទឹមគោទៅណាសម័យលោកពុទ្ធមានមនុស្សទាញទាញនំកល់ភួរណាណានៅនរៈមនុស្សទាញហ្មងទាញទាញរទេះណាទាញរទេះទាញរត់ណាព្រះអង្គជន់ផែនដីមានអណ្ដាតភ្លើងសន្ធោសន្ធើដែលនាយនៃរយិបាលកំពុងចាក់ដោយចលួញទៅធ្វើគោនៅស្រុកនរៈឯនោះណាមិនដឹងគេភួអីចឹងនៅស្រុកនរៈនោះមិនដឹងគេដឹកស្អីណោះតើនរណានឹងទៅទាកហបណៈ1000ពីព្រះអង្គនៃកំពុងតែទាញរទេះទាញនង្គ័លនង្គ័លភួភួនឹងភួលើនរៈនរៈកប់ក្នុងផែនដែកអានង្គ័លនោះភួពីលើនៅទៅទៀតណាអំបាច់ដល់នរៈវិញកាលប្របាទឧទេនបាទឧទេនភួនាងមេកុនមេកុនរយៈធីតាដែលដុតប្រាសាទនាងសមាវតីហ្នឹងនៅពីមនុស្សផងទៅកប់ពាក់ពាក់កដាលចកេះត្រឹមកកយក៏មានដែរឲ្យគេយកចំបើង100ពីលើដុតដុតរួចហើយភួរួចរស់ទៀតទៀតអឺ
ពួកក្រុមញាតនាងមេកនិយធីតាហើយឆ្លាប់ទៅធ្លាក់នរកទៀតពួកនាងអស់ហ្នឹងជេរព្រះហើយសម្លាប់សិតតែព្រះអរិយបុគ្គល500នាក់ក្នុងវិមានព្រះអង្គឡើងកាន់ភ្នំដែលដេរដាស់ដោយកំបិតជាភ្នំគួស្ញើបមានអណ្ដាតភ្លើងច្រាលរន្ទិលឆ្អិនឆ្អៅគួខ្លាចព្រះអង្គមានខ្លួនធ្លុះធ្លាយកំពុងហូរឈាមតើនរណានឹងទាកាបណៈ1007ព្រះអង្គនៅនរកនោះព្រះអង្គឡើងកាន់គំនូររងើកភ្លើងប្រកាសស្មើដោយភ្នំដ៏ច្រាលឆ្អៅគួខ្លាចមានខ្លួនឆេះសពជាសត្វកំព្រាអត់មានស្រែករួមម៉ែអើយជួយផងអីបាននេះណាហើយនៅរកហ្នឹងកំព្រាទាំងទួញយំតើនរណានឹងទេរកហបណៈ1002ព្រះអង្គហើយមិនមែនមួយឆ្នាំពីរឆ្នាំមនុស្សឯណារាប់ពាន់ឆ្នាំនរកឥឡូវហ្នឹងក៏កំពុងតែក្តៅក្រហាយទេសាណាពួកសត្វនរកសម្បើមឥឡូវហ្នឹងដែលយើងកំពុងតែអង្គុយនៅក្នុងតំបូលវិហារដ៏ត្រជាក់លើកំរាលកន្ទេលដ៏ស្អាតនេះប៉ណ្ណឹងនៅមិនសុខចិត្តនៅតែឆ្លោះគ្នាចង់បានអីណាដើមឈើដ៏ខ្ពស់ស្មើនឹងពពកដើមឈើដែលពុះពុះណាមិនមែនមានផ្លែតន្លប់ផ្លែមង្ឃុតផ្លែតបែកផ្លែអីទេណាវិចិត្រដោយបន្លាដ៏មុតជាវិការៈនៃដែកជាបន្លាផឹកឈាមរបស់នរជនបន្លានឹងចេះបឺតឈាមទាំងណាដើមឈើក្នុងនរកផ្លែទាំងស្រុកនោះយើងអត់មានទេណាតែនៅស្រុកខ្លះមានផ្កាឈើចេះចាប់សត្វណាចិត្តតែមានដែរទាំងស្រុកនោះយើងទៅដើមឈើខ្ពស់ហើយបន្លាចេះបឺតឈាមសត្វនរកសត្វនរកមានឈាមទាំងមានឈាមពួកស្ត្រីនិងបរោះដែលក្បត់ប្រពន្ធនៃបុគ្គលដតីណាគឺបានដូចថាទៅយកប្រពន្ធបុគ្គលដតីទាំងណាត្រូវពួកនៃនារីយបាលមានដាវក្នុងដៃជាអ្នកធ្វើតាមពាក្យរបស់យមរាជចាក់ហើយរមែងឡើងដើមឈើនោះយើងហៅដើមអាការដែកហ្នឹងមាននៅក្នុងនេះហើយណាហ្នឹងទៅយកប្រពន្ធគេទាំងណាយកប្រពន្ធគេឡើងរកាដែកដែរទាំងណាព្រះអង្គនឹងឡើងដើមរកាក្នុងនរកមានកាយរັດរាយប្រឡាក់ដោយឈាមមានស្បែករបកក្តៅក្រហាយជានិច្ចមានវេទនាដ៏ខ្លាំងក្លាណាណាណៃដកដង្ហើមក្តៅចេញមកណាមានកំហុសព្រោះបបកម្មមានខ្លួនរបកស្បែកនៅលើចុងរកាហ្នឹងត្រេកអរនឹងសម្ផស្សណាត្រេកអរនឹងសម្ផស្សកណ្ណាគុណចាស់ត្រូវកំណត់ដឹងទាំងការបរិភោគកាមរូបសម្លេងគ្រឿងរស់ផោតថាពៈអីហ្នឹងតាមពិតវាប្រព្រឹត្តទៅដោយអំណាចនៃវិញ្ញាណនេះក្នុងការសោយនៅអារម្មណ៍ហ្នឹងវេទនាវាប្រព្រឹត្តទៅជាមួយនឹងវិញ្ញាណទាំងណាវិញ្ញាណដែលប្រព្រឹត្តទៅដើម្បីដឹងរស់វិញ្ញាណដែលប្រព្រឹត្តទៅដើម្បីដឹងផោតថាពៈវិញ្ញាណដែលប្រព្រឹត្តទៅដើម្បីដឹងរូបដឹងសម្លេងហ្នឹងនៅពេលហ្នឹងយើងខ្វះស្មារតីយើងថាយើងកំពុងតែត្រេកត្រអាលសែបសោយនៅក្នុងរូបសម្លេងព្រះរស់ផតពៈទៀតតែប្រកាសណាគុណម្ចាស់មានស្មារតីមើលទៀតនៅពេលហ្នឹងគឺប្រព្រឹត្តទៅដោយវិញ្ញាណកំពុងតែដឹងអារម្មណ៍ហើយវេទនាកំពុងសោយ
បើត្រឹមតែវិញ្ញាណអញ្ចឹងទេតើយើងទៅបដូរអីខ្សែកាមទៅបដូរអីក្នុងអារម្មណ៍ទាំងអស់ហ្នឹងបើវាជាវិញ្ញាណដែលដឹងអារម្មណ៍សោះទេហើយវេទនាប្រកបជាមួយនឹងវិញ្ញាណហ្នឹងសោយអារម្មណ៍សោះទេវាមិនមែនជាយើងទេហើយទៅបដូរធ្វើបាបកម្មទៅខ្សែផ្សោយកាមគុណនឹងស្អីទៅបើមិនមានវិញ្ញាណទេបោះភពកាមបានដែរវិញ្ញាណសោះទេប្រព្រឹត្តទៅដើម្បីវិញ្ញាណពិនិត្យមើលប្រកាសណាគុណចាស់ហៀតញោមស្អីប្រុសទេប្រព្រឹត្តទៅគឺក្នុងការដឹងរូបដឹងសំឡេងដឹងក្លិនគឺសិតតែអាស្រ័យវិញ្ញាណហ្នឹងបើមិនប្រើវិញ្ញាណដើម្បីហិតក្លិនទេមានស្អីទៅដឹងក្លិនគេណាក្លិនស្អីស្អីដែលប្រព្រឹត្តទៅក្នុងកាមគុណហ្នឹងហើយដឹងរស់បើមិនប្រើជីវហាវិញ្ញាណទៅលិទ្ធរស់ហ្នឹងទេតើមានស្អីហើយវិញ្ញាណសោះដឹងរស់វេទនាសោយនៅរស់ហើយកាយនេះមានខ្លួនយើងឯណាប្រើកាយវិញ្ញាណដើម្បីដឹងថាថាពៈដើម្បីទទួលនៅសម្ផស្សទទួលនៅអារម្មណ៍ចឹងមានស្មារតីចឹងបានរើខ្លួនរួចពីកាមគុណទាំងមិនត្រេកត្រអាលទៅក្នុងរូបសម្លេងសិនរស់ផតតពៈពីព្រោះពីនិតមើលទៅឃើញការដឹងអារម្មណ៍ការសោយអារម្មណ៍ហ្នឹងគឺជានាមធម៌ហើយវាអត់ប្រព្រឹត្តទៅដើម្បីបំរើនាមធម៌ហ្នឹងទេបោះទាំងអស់ហ្នឹងកើតហើយរលត់ទៅណាម្ល៉េះហើយវាអត់ត្រេកអរទៅក្នុងអារម្មណ៍នោះទាំងកណាពុញ្ញចាស់កំណត់ដឹងកន្លែងហ្នឹងទាំងស្ដាប់ចាំហើយកំណត់ដឹងទាំងណាហើយដល់ទៅអត់បានកំណត់ដឹងទៅនរកហើយដោយប្របាទអង្គតេអីអញ្ចឹងព្រះបរមពុរិស័ទថាណានាទទាត្រាប់ពីព្រះអង្គនោះនៅនរកអីនោះដើមឈើខ្ពស់ស្មើនឹងពពកវិចិត្រដោយស្លឹកជាដាវអញ្ចឹងមិនមែនស្លឹកបេះមកធ្វើលក់នោះទេស្លឹកដាវជាវិការៈនៃដែកដ៏មុតជាស្លឹកផឹកឈាមនៃនរជនព្រះអង្គនឹងឡើងដើមប្រការមានស្លឹកជាដាវត្រូវនាងនៃរាជបាលកាប់ដោយដាវដ៏មុតមានខ្លួនធ្លុបធ្លាយកំពុងហូរឈាមតើនរណានឹងទាកហបណៈ1000ពីព្រះអង្គនឹងកំពុងតែប្រព្រឹត្តទៅនៅក្នុងបរតេរកម្មព្រះបាទអង្គតេតាំងពីម៉ោង2ស្ដាប់អាចេលកៈនោះមកមានបញ្ហាទៅសួរល្អពេកទេណាយើងស្ដាប់សិនមិញបញ្ហាសួរល្អណាត្រូវប្រណិប័តជាមួយមេត្តាវិដាយ៉ាងម៉េចជាមួយសមណៈព្រាមយ៉ាងម៉េចបញ្ហាហ្នឹងសំតែសួរប្រពុតនោះបានល្អមែនទេចឹងសំណួរហ្នឹងល្អណាហើយដល់ទៅអាចារ្យលោកឆ្លើយមកមានអីស្រាតអាចារ្យស្រាតអត់មានអីទេណាគេថតរូបថតមកណានៅនីសប្ដាហ៍ថ្ងៃហ្នឹងសម្បើមចឹងអូសម្បើមមែនទេចុះងូតទឹកទន្លេណារាប់ពាន់នាក់ទៀតអត់ខោអាវទាំងអស់ហើយអាចារ្យមួយហ្នឹងឲ្យមកឆ្លើយបញ្ហាហ្នឹងឲ្យប្របាទអង្គតិពងវែងអស់ទៀតមុនដំបូងព្រះអង្គល្អសឹងអីហើយចាប់ពីហ្នឹងមកគឺថាអត់មានចាំបាច់ទៅគ្រប់គ្រងរាជសម្បត្តិរាជកិច្ចអីទេវាខាតពេលបរិភោគកាមគុណទាំងម្ល៉េះហើយការសែបសោយកាមគុណភិយាគេកូនគេណានាគេអីក៏ដោយឲ្យតែពេញចិត្តអញ្ចឹងបានព្រះបរមពុរិស័ទសម្ដែងនៅក្នុងរឿងការប្រព្រឹត្តបរតេរកកម្មហ្នឹងណាដើមឈើមានបន្លាជាដែកមានស្លឹកជាដាវសិតតែបើកឈាមអញ្ចឹងព្រះអង្គនឹងដើរចេញអំពីនរកមានដើមរកាមានស្លឹកជាដាវនោះហើយក៏ធ្លាក់ទៅក្នុងស្ទឹងនរកឈ្មោះ
វេតរណីតើនណានឹងទទួលត្រប់នោះពីព្រះអង្គស្ទឹងនរកឈ្មោះវេតរណីដល់ការមានទឹកផ្សាក្តៅឆ្លងបានដោយកម្រដេរដាស់ដោយស្លឹកឈូកជាវិការៈនៃដែករមែងហូរទៅតាមស្លឹកដ៏មុតណាព្រះអង្គមានខ្លួនធ្លុះធ្លាយប្រឡាក់ដោយឈាមលាក់ក្នុងនរកវេតរណីហ្នឹងមានដើមឈូកតែប៉ុន្តែឈូកស្លឹកដែកដូចរណាអញ្ចឹងបន្លាប៉ុនភ្លឺដើមជាបន្លាណាហើយបន្លាចេញមកដូចម្រាមដៃអញ្ចឹងស្រួយស្រួយព្រះអង្គមានខ្លួនធ្លុះធ្លាយប្រឡាក់ដោយឈាមដែលខ្សែទឹកខោគួចទៅក្នុងស្ទឹងនរកឈ្មោះរេវតៈហោទីនោះស្ទឹងវេតរណីនេះហោទាំងអូយបន្សាប់ទៅទុកខ្លួនឯងមិនបានវាទៅកោតនឹងអាស្លឹកឈូកដែកបន្លាជាស្ទឹងមិនមានអ្វីតោងអត់ជាប់អញ្ចឹងណានាទៅទេ1000ហបណៈពីព្រះអង្គណាដល់ពេលហ្នឹងព្រះរាជាស្ដាប់ទៅញាប់ញួរក្នុងប្រតិមែនទែនចឹងឮសូរនរៈអញ្ចឹងយល់ចឹងស្ដាប់ទៅយល់អ្វីវាសម្រាប់ពីហេតុដល់អញ្ចឹងវាឃើញអំពើដែលខ្លួនប្រព្រឹត្តធ្វើហ្នឹងផលដែលវាប្រកាសឡើងច្បាស់ទៅតែម្ដងចឹងដូចជានៅក្នុងរឿងប្រព្រឹត្តបរតេរកកម្មអីចឹងណាព្រោះតណ្ហាវាប្រព្រឹត្តទៅក្នុងរូបសម្លេងក្លិនរសសម្ផស្សហ្នឹងធ្វើនៅអំពើកម្មដែលប្រព្រឹត្តទៅអំពើកម្មនឹងឯងវាសម្រាប់ទៅជាយ៉ាងម៉េចទៅព្រោះហេតុតែរូបសម្លេងចិនរស់សម្ផស្សហ្នឹងប្រព្រឹត្តទៅនៅក្នុងកាមេសុមិច្ឆាចារវាសិតតែសាងនៅពូជនៃសេចក្តីលំបាកឈឺផ្សាតាមផ្លូវកាយហ្នឹងឲ្យសម្រាប់អត់មានចំណេញទេទាំងក្នុងលោកនេះក្នុងរឿងសុបាយត្រេកអររីករាយអត់មានរឿងបានចំណេញទេមុខតែត្រឡប់សងវិញចឹងណាត្រឡប់សងវិញដោយអំណាចនៃកម្មជាបច្ច័យចឹងហ្នឹងចឹងអញ្ចឹងបានថារឿងបច្ច័យ4ក្នុងលោកនេះក្រណិចទីអាស្រ័យទៅបរិភោគដោយពិចារណាមត់ចត់ហើយត្រូវស្វែងរកសេចក្តីស្ងប់ក្នុងចិត្តរបស់ខ្លួនបានចឹងកុំចង់ស្វែងរកសេចក្តីសុខពីរបស់ខាងក្រៅសុទ្ធតែមានតម្លៃស្មើគ្នានឹងសេចក្តីទុកចឹងមានតែរឹតលើសដើមដូចនួនមាននប់អីចឹងទៅជាមួយអបលវណ្ណាហ្នឹងបានមកសទុះថាសុបាយហើយពេញបំណងឯលក្ខនរៈផែនដីស្រោបនៅរហូតដល់សប្តាហ៍មើលព្រះសងបំណលនៃកាមគុណនឹងដូច្នេះក្នុងពុទ្ធសាសនាព្រះអង្គឲ្យយើងស្វែងរកសេចក្តីសុខដោយកុសលទាំងក្នុងការធ្វើទានយើងកើតសេចក្តីសុខអានឹងប្រះចាក់ទុះក្នុងការរសាសិលក្នុងការស្ដាប់ធัวអប់រំចិត្តទូមានចិត្តបានសេចក្តីសុខហើយប្រះចាក់ទុះឲ្យរកសេចក្តីសុខក្នុងចិត្តនឹងវិញទាំងកុំចង់រកសេចក្តីសុខពីកាមគុណដោយប្រការផ្សេងផ្សេងហូតដល់ប្រព្រឹត្តនៅអំពើទុច្ចរិតនោះព្រះជាងនេះស្ដាប់ទៅបានទូលដល់ព្រះបរមពរស័ក្តិនិរតៈព្រំខ្ញុំញាប់ញោដូចជាដើមឈើបំរុងបាក់ខ្ញុំវង្វេងសញ្ញាមិនដឹងទិសដៅក៏ហើយណាស់ព្រោះភ័យនឹងបាបដែលខ្លួនធ្វើហើយបបពិតអីសីភ័យដល់ធំកើតឡើងដល់ខ្ញុំព្រោះបានស្ដាប់គាថាដែលលោកបានសម្ដែងហើយបបពិតអីសីសូមលោកជាទីពឹងរបស់ខ្ញុំដូចជាបុគ្គលកាលចុះទៅកាន់ទីពាក់កណ្ដាលទឹកព្រោះកាយត្រូវភ្លើងកំពុងឆេះឬដូចជាកោះរបស់ពពួកជនដែលឃ្លាយសំពើក្នុងអន្លង់ធំក្នុងមហាសមុទ្រសូមឲ្យព្រះអិសីបរមពុរិស័ទនឹងដូចជាកោះសម្រាប់អ្នកដែលកំពុងតែលង់ទឹក
សូមឲ្យបានជាទីពឹងណាពំនៅសត្វទេដូចជាប្រទីបរបស់ពពួកជនក្នុងទីងងឹតសូមឲ្យព្រះបរមពុរិស័ទនឹងជួយប្រាប់ជួយបង្ហាញផ្លូវជួយបំភ្លឺជួយឲ្យជាទីពឹងដើម្បីឲ្យខ្ញុំគឺប្របាទអង្គតេនឹងណាបានរួចពីនរកព្រោះបាបនឹងបានធ្វើឲ្យសម្បើមណាណាបបិទ្ធអិស័យសូមលោកព្រានប្រដៅអត់នឹងធัวខ្ញុំផងកំហុសខ្ញុំបានប្រព្រឹត្តកន្លងហើយអស់កាលយូរបបិទ្ធនិរតៈសូមលោកប្រាប់ផ្លូវសេចក្តីបរិសុទ្ធដល់ខ្ញុំកុំឲ្យខ្ញុំធ្លាក់ទៅក្នុងនរកឡើយណាព្រះបរមពុរិស័ទក៏បានសម្ដែងខ្ញុំពីព្រះជាអង្គមុន6អង្គដែលបានធ្វើបន់ហើយទៅកាន់ទេវលោកមកព្រះបាទធតរដ្ឋៈ1វិសាមិត្ត1អត្តកៈ1យមតគិ1ឧសិនរៈ1ទេវៈ1ព្រះរាជាទាំង6អង្គនេះនិងពួកព្រះរាជាដតីជាអ្នកបំរើសមណព្រាហ្មណ៍ទៅកាន់វិស័យឋានសួគ៌យ៉ាងណាបបិទ្ធព្រះអង្គជាធំលើផែនដីព្រះអង្គចូលវានៅអធัวហើយប្រព្រឹត្តធัวយ៉ាងនោះចុះយ៉ាងទៀតពួករាជបរោះអ្នកកាន់យកបាយក្នុងប្រាសាទរបស់ព្រះអង្គក្តីក្នុងបុរីរបស់ព្រះអង្គក្តីចូលឃោសនាថាសូមឲ្យប្របាទអង្គតេនឹងប្រាប់ដល់រាជបរោះពពួកជនអាមាត្យទាំងឡាយនឹងឲ្យឃោសនាណាឲ្យដើរឃោសនាទៅឃោសនាថាម៉េចថាណាណាក្លៀនណាណាស្រេចណាណាចង់បានកំរងការណាណាចង់បានគ្រឿងលៀបណាណាដែលអត់សំលៀកបំពាក់ចង់បានគ្រឿងស្លៀកដណ្ដប់សម្ពុតជាលក់ពួរផ្សេងផ្សេងណាណាចង់បាំងឆ័ត្រដើរក្នុងផ្លូវណាណាចង់បានស្បែកជើងដ៏ទន់ល្អពួករាជបរោះចូលឃោសនាក្នុងបុរីរបស់ព្រះអង្គរាល់ព្រឹករាល់ល្ងាចដូចនេះឯងហើយសូមព្រះអង្គណាប្រទាននៅអ្វីអ្វីទាំងអស់នោះដែលពពួកជនហ្នឹងមកហើយណាឲ្យអ្នកឃោសនាចិត្តឃោសនាទៅឲ្យមកយកពីបរិជាទៅព្រះអង្គបរិជាទានឲ្យទៅហើយសូមព្រះអង្គកំប្រើមនុស្សចាស់កំទឹមគោទឹមសេះដែលជាសត្វចិញ្ចឹមចាស់ចាស់ដូចក្នុងកាលមុនទៀតសັບណាបុគ្គលណាមានកម្លាំងធ្វើឧបការៈច្រើនដល់ព្រះអង្គព្រះអង្គចូលប្រទានការរសាដល់សັບនោះបុគ្គលនោះផងណានឹងបុគ្គលដែលធ្លាប់ធ្វើការអីហើយព្រះអង្គអនុគ្រោះដល់ពេលអ្នកនោះធ្វើការលែងបានក៏ព្រះអង្គត្រូវតែអនុគ្រោះត្រូវតែចិញ្ចឹមណាអានឹងវិស័យនៃសប្បុរសអសប្បុរសអត់មែនអញ្ចឹងទេណាទំនុកបំរុងធ្វើនៅឧបការៈដល់អ្នកណាដែលមានកម្លាំងបំរើខ្លួនបានតែប៉ុណ្ណោះដល់ពេលបំរើឈប់បានក៏លែងអើពើលែងរវីរវល់ជាមួយអានឹងអសប្បុរសណាកូនចៅអីចឹងណាមិនចិញ្ចឹមមាតាបិតាដែលចាស់ជរាហៅថាបុគ្គលថោកទាបហៅថាកូនថោកទាបទាំងនៅក្នុងសិភើជំនួយសតិភិយ10នេះមានតែគឺឡើងប្រសូតដែលព្រះអង្គសម្ដែងពីបុគ្គលថោកទាបណាណាណាយរួចទៅបានព្រះអង្គព្រះបរមពុរិស័ទសម្ដែងព្រះធัวបន្តទៅពីរស់ណាណានៅក្នុងខ្សែអត្តនេះណាយើងចង់កត់ក៏កត់មិនទាន់ដែរតែយើងស្ដាប់ទៅឲ្យដឹងសេចក្ដីហ្នឹងទៅហើយចាំទៅមើលសិភើខ្លួនឯងទៅខ្ញុំគ្រាន់តែបញ្យល់បន្តិចតាមន័យព្រះអត្ថកថាទាំងបីដកលេខ63ទំព័រ3132ណាបីដក63ទាំងជាដកនេះ
កាយរបស់ព្រះអង្គចូលសម្គាល់ថាដូចជារត់ណាឲ្យព្រះជានឹងសម្គាល់កាយនឹងថាដូចជារត់រតេះណាមានចិត្តជាសារថីណាព្រះអត្ថកថាលោកពន្យល់ថាកុសលចិត្តចឹងណាណាមានកុសលចិត្តនឹងជានាយសារថីគឺចិត្តរបស់ព្រះអង្គផ្ទាល់ខ្លួនឯងព្រះអង្គធ្វើជាសារថីខ្លួនឯងណាណាដល់ព្រះអង្គធ្វើជាសារថីខ្លួនឯងអញ្ចឹងព្រះអង្គចង់បោទៅណាក៏បានដែរឲ្យតែកាយរបស់ព្រះអង្គនឹងដូចជារត់បតិរត់ក្នុងទីនេះចាំមើលណាមានស្អីជាកង់មានស្អីជាផ្លូវជាទូកជាដំបូលជាអីអញ្ចឹងណាគឺព្រះអង្គមានចិត្តជាសារថីជាកាយស្រាលរហ័សរហួនប្រសិជ្ជាថៃនមិទ្ធៈណាមានការមិនបៀតបៀនជាផ្លូវដែលគេសម្រេចល្អហើយណាផ្លូវបើអត់ផ្លូវធ្វើម៉េចវិលទៅទាំងណាធ្វើម៉េចទៅបានដូច្នេះយកការមិនបៀតបៀននឹងជាផ្លូវណាហើយដល់យើងជាសារថីបរទេសនឹងយើងចង់ទៅទេវលោកក៏បានណាទៅក្នុងភពណាសុគតិភពណាក៏បានឲ្យតែយើងមានការមិនបៀតបៀននឹងជាផ្លូវរទេសយើងយកកាយនេះណាយកកាយនឹងជារទេសណាហ្នឹងណាហើយមានការចែករំលែកទៀននឹងឯងជាផ្ទុលណាស់ផជាងតួសអក្នុងរោទៀតនឹងក្នុងវចនានុក្រមសេសអក្នុងបៃដកសេសអូនឹងពាក្យคลายទៀតណានឹងបានដីថាដំបូលរទេសណាជាផ្ទុលនឹងគឺដំបូលរទេសមានការចែករំលែកទៀននឹងគឺជាដំបូលរទេសយកការឲ្យទៀននឹងជាដំបូលជាមលុបទៀតជាមលុបយើងធ្វើជាមនុស្សល្អមនុស្សល្អនឹងជាមលុបនៃខ្លួនឯងទៀតណាមានការសង្រួមនឹងមានការសង្រួមជើងទៀតជាខ្នងកង់សង្រួមជើងកុំចេះតែដើរទៅកម្មទីដែលមិនត្រូវទៅទីអកោចរនោះត្រូវសង្រួមជើងអាហ្នឹងຕົកជាខ្នងកង់ណាមានការសង្រួមដៃជាត្រពាងត្រពាងអាឈើពីរដែលដាក់លើរនាំងរទេសណារទេសមានរបាំងទប់យើងជិះទៅកម្អោយវាធ្លាក់ឬដាក់ឯវ៉ៃវ៉ាន់អីទៅកម្អោយវាធ្លាក់នោះណាហើយវាមានឈើពីរគងពីលើជើងទៀនហ្នឹងណាអាហ្នឹងហៅត្រពាងរទេសការសង្រួមដៃអាហ្នឹងយើងអង្គុយភ្នាក់ដៃពីលើគងដៃពីលើក៏បានដែរណាហ្នឹងការសង្រួមដៃហ្នឹងជាត្រពាងរទេសមានការសង្រួមផ្ទៃជាប្រេងលាបសង្រួមផ្ទៃសង្រួមអាហារណាជាប្រេងលាបនៅក្នុងគម្ពីរវិសុទ្ធិមគ្គសីលានិទេសហ្នឹងសំដែងដូចជាអ្នករទេសអញ្ចឹងបន្តក់ប្រេងហ្នឹងកុំឲ្យវាលឺសូកុំឲ្យវាតឹងហ្នឹងគឺដើម្បីគ្រាន់តែឲ្យទៅដល់ទិសដៅការបរិភោគហ្នឹងអញ្ចឹងគ្រាន់តែដូចគេបន្តក់ប្រេងរទេសអញ្ចឹងគ្រាន់តែដើម្បីឲ្យទៅដល់ទិសដៅអត់មានយកការបរិភោគឆ្ងាញ់ហ្នឹងមកជាទិសដៅទេណាមានការសង្រួមវាចាជាសូដែលមិនលន់លើគឺរទេសហ្នឹងទៅស្ងាត់តែហ្មងតែមិនមែនលន់សូងេបងាត់ញេតងាត់ទេតែសង្រួមវាចាសង្រួមវាចាគឺបានដីថាពាក្យសម្ដីយើងសង្រួមទៅអាហ្នឹងរទេសគឺថាទៅវាមិនលើសូទេណាវាមិនរខេរខាណាណាហ្នឹងហើយមានពាក្យពិតសច្ចវាចាជាអង្គនៃរដ្ឋដ៏បរិបូរណាពាក្យសម្ដីហ្នឹងគឺធ្វើឲ្យរទេសហ្នឹងមានអង្គសម្ភារៈគ្រប់គ្រាន់បរិបូរពេញលេញគ្រឿងប្រដាប់ស្អាតល្អទៅតែហ្មងទៀតណា
មានការមិនញុះញង់ជាត្រណាប់ចិត្តល្អចិត្តចិត្តល្អណាការមិនញុះញង់គឺថានិយាយឲ្យមនុស្សទាំងឡាយសាមគ្គីគ្នាព្រមព្រៀងគ្នាណារដេះហ្នឹងគឺថាចិត្តល្អណាកន្លែងដែលត្រូវតតហ្នឹងគឺថាចិត្តល្អកន្លែងណាដែលមានស្នៀតមានអីហ្នឹងក៏ចិត្តល្អអញ្ចឹងទៅណាមានវាចាពិរោះជាអង្គនៃរដ្ឋមិនមានទោសគឺបានន័យថាកន្លែងណាក៏រលីងរលើបរលងល្អដែរទេក្នុងអង្គនៃរដ្ឋហ្នឹងដោយសារមានវាចាពិរោះដុសខាត់យ៉ាងស្អាតមិនមែនយកឈើទាំងតាប់ទាំងតាប់ទៅធ្វើជារដ្ឋជាទួរដ្ឋដាក់ឲ្យតែបានបរទេនេះគឺថាស្អាតត្មងក្បាច់ក្បូររចនាប្រព្រឹត្តទៅហ្នឹងនេះវាចាពិរោះទេណាគឺថាជាអង្គនៃរដ្ឋដែលមិនមានទោសគឺថារលីងមានការពលមួមប្រមាណជាគ្រឿងចងណាស្គាល់ប្រមាណក្នុងការនិយាយមានចិត្តញិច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 អត់មានសតិគ្រប់គ្រងពាក្យសម្ដីអីនោះទេទាំងអាហ្នឹងគឺជា